ជំងឺមហារិយ៍ពវៀនធំបាទអ្វីទៅជាជំងឺមហារិយ៍ពវៀនធំបងប្អូនបាទមុននឹងចូលទៅក្នុងមហារិយ៍ពវៀនធំនេះប្រធានបត្តពួកនេះយើងទាំងអស់គ្នាត្រូវដឹងសិនថានៅក្នុងខ្លួនរបស់មនុស្សដូចជាខ្ញុំទាំងលោកអ្នកទាំងអស់គ្នាតាបាទកាលណាដែលគេហៅថាពវៀនធំហើយពវៀនរបស់យើងនឹងមានទួលនីតិអ្វីខ្លះ បាទមានទូរទាយអ្វីខ្លះដូចនេះសរុបមកវិញពោលមានរបស់បណ្ដូជើងបន្តខាងកុមាបន្តមរុធំទេកុមាតូចក៏តូចទៅបាទមរុធំក៏ពវៀននឹងធំមកដូចនេះពវៀនធំពវៀនរបស់មនុស្សទាំងតូចទាំងធំបាទពវៀនយើងមានពីរផ្នែកណាបាទបាទមានពវៀនតូចហើយនឹងពវៀនធំបាទបើយើងនិយាយអំពីពវៀនតូចវាភ្ជាប់ពីក្រពះ ហើយមកភ្ជាប់ជាមួយនឹងចុងពវៀនធំខាងនៃពោះខាងស្ដាំរបស់ជើងបាទអញ្ចឹងពីជាប់ពីក្រពះចុះមកក្រហូតដល់ចុងពវៀនធំដែលភ្ជាប់ជាមួយក្រពះជើងគឺពវៀនប្រវែងរហូតដល់ទៅប្រមាណលោកអ្នកដឹងទេមានប្រវែងប្រមាណបងប្អូនដឹងអត់បាទបើយើងយកវាមកទីងជាខ្សែជាលៀតដូចជាម៉ែតយើងវាស់ទៅពវៀនតួយរបស់យើងគឺមានប្រវែងរហូតដល់ទៅ 6ម៉ែត្របាទ6ម៉ែត្រកន្លះវិញណាបងប្អូន6ម៉ែត្រកន្លះណាបាទបើយើងឈៀនគឺ6ជំហានកន្លះជំហានល្មមល្មមបាទអញ្ចឹងក្រាន់តែព័វិលតូចបើយើងមានប្រវែង6ម៉ែត្រកន្លះបាទហើយចុះព័វិលធំមានប្រវែងប្រមាណម៉ែត្របាទព័វិលធំរបស់យើងដែលពេតកែហៅថាខលឡុននឹងវាមានប្រវែង1ម៉ែត្រកន្លះអញ្ចឹងព័វិលធំខ្លៃទេបាទ ហើយអឹមដូចនេះថ្ងៃនេះយើងនឹងនិយាយអំពីកលែងក្រឡៃនឹងកលែង1ម៉ែត្រកន្លះនឹងបាទដូចនេះអានេះគេហៅថាខលិនគេហៅថាពូវៀនធំរបស់យើងអញ្ចឹងពូវៀនតូចមានប្រវែង6ម៉ែត្រកន្លះវាធ្វើទូនាទីរបស់វាមានចលនាមួយគេហៅថាប៉ារីស្ទើស៊ីគឺចបូតអាហារដែលយើងញ៉ាំទៅកិនពីកា பே ហើយចូលទៅនឹងវាចបូតចូលទៅប្រវែង6ម៉ែត្រកន្លះនឹងគឺបើสรุปយោសារទធតាមមុខងេរបស់វា ហើយកសលក�សំដាល់នឹងក៏បញ្ជូនចូលទៅក្នុងខាលមចូលទៅក្នុងពូវៀនធំរបស់យើងដូច្នេះពូវៀនធំរបស់យើងក៏មានទួលនីតិដែរគឺមានចលនាដែរគេហៅថាចលនា peristalsis ស្អីគេខ្ញុំមកដឹកបកថាដូចបដិចទេបងប្អូនចលនា peristalsis គឺជាចលនាមួយដែលយើងស្ដាប់ពោះរបស់យើងបាទ ចុះការយើងស្ដាប់ពោះកូនឬក៏ពោះណែយើងយកត្រជាទៅដាក់ទៅយើងតែងទៅលើសំឡេងគ្រីតគ្រឺតគ្រីតគ្រឺតມັນស្ងៀមឯទុបបីយើងកេងលក់កដោយបាទចលនានឹងគឺវាធ្វើឡើងដោយស្បែកប្រវត្តិវាធ្វើឡើងដោយខ្លួនឯងបាទហើយចលនានឹងគឺវាធ្វើដើម្បីអីដើម្បីច្របាច់បន្តគ្នាចលនា peristalsis នឹងគឺវាច្របាច់បន្តគ្នាចបោតចបោតបន្តកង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 ចឹងទៅដើម្បីរញអាហារពីក្រពះយើងនឹង ចោះទៅឲ្យទៅតាមប្រវៀនតូចរហូតអោះលទ្ធភាពបឺតស្រប់បញ្ជូនទៅកាន់ប្រវៀនធំប្រវៀនធំក៏ចាប់ផ្ដើមច្របាច់បន្តរហូតចូលទៅក្នុងថងលិមួកបាទកាកសំណល់คล้ายទៅជាលិមួកនៅចូលក្នុងថងលិមួកនៅថ្នកថ្នកបាទផ្នែកខាងក្រោមនៃពោះនៅផ្នែកខាងឆ្វេងបាទផ្នែកខាងក្រោមនៃពោះផ្នែកខាងឆ្វេងដូច្នេះកន្លែងនេះគេហៅថាថងនិមួក បាទគេហៅថាថងនិមួកជាឆ្នាប់បុយនឹងសម្រាប់ដាក់និមួកបាទដូច្នេះតាំងពីអាហារដែលខ្លាយទៅជានិមួកនឹងគឺវាឆ្លងកាត់ពូវៀនប្រវែង8ម៉ែត្រវែងប្រវែង8ម៉ែត្រគ្រាន់តែទូនីតិរបស់ពូវៀនយើងគឺច្បោតអញ្ចឹងតែរហូតសូម្បីតែបងយើងញ៉ាំអាហារភ្លាមវាឆ្អែតយើងញ៉ាំអាហារទៅឆ្អែតបေါងពោះហើយយើងឈប់រយៈវាក៏គ្រលាំងវិញដោយសារតែអាហារដែលយើងញ៉ាំទៅគឺវានៅស្តុកនៅក្នុងក្រពះរបស់យើងសិន អានេះយើងនិយាយពីប្រព័ន្ធអាហារតាមពិតយើងនិយាយអំពីបាខលែនទេក៏ប៉ុន្តែវាតេកតងគ្នាដែលខ្ញុំចង់ឲ្យបងប្អូនយល់សិនមុនយើងចូលទៅមហារាជពវៀនធំអញ្ចឹងនៅពេលដែលអាហារនៅក្នុងក្រពះរបស់យើងនៅក្នុងក្រពះក៏មានប្រព័ន្ធប្រសាទមួយប្រាប់ទៅគូក្បាលថាក្រពះពេញហើយនៅពេលនោះវាបញ្ជាប្រាប់យើងថាឲ្យឈប់ឃ្លានឈប់ញ៉ាំទៅពីប្របបើញ៉ាំទៀតក៏អត់ការដែរពោះក្រពះពេញអាហារស្ថិតនៅក្នុងក្រពះរបស់យើងពី15ទៅ20នាទី បានអាស៊ីតក្រពះចាប់ផ្ដើមរំលាយអាហារបានហើយបញ្ជូនចោលទៅក្នុងពូវៀនតូចតាំងពីយឺលចំណឹមរហូតទៅដល់ពូវៀនធំប្រវែង6ម៉ែត្រកាលានៅពេលដែលអាហារចេញពីក្រពះរបស់យើងចោលទៅក្នុងពូវៀនតូចប្រវែង6ម៉ែត្រកាលានេះអស់អាហារពីក្រពះពេលណាក្រពះរបស់យើងចាប់ផ្ដើមបាទធ្វើឲ្យយើងអាចមានអារម្មណ៍ថាឃ្លានទៀតហើយអញ្ចឹងហើយបើយើងញ៉ាំអាហារហើយមិនអាចញ៉ាំបាននឹងគឺមូលហេតុនឹងឯងដោះអាហារវាស្ទះនៅក្នុងក្រពះរបស់យើងពេញទៅឡើយ បាទនៅពេលដែលវាស្រកចុចទៅក្នុងពវិញ្ញតូចបាទអញ្ចឹងវាត្រូវការឲ្យយើងឃ្លានជាបន្តទៀតបានបាទញ៉ាំទៀតបានបើអ្នកណាអាហារពេញហើយយើងខំប្រឹងញ៉ាំទៀតវាធ្វើឲ្យយើងមានបញ្ហាចុកឆ្អល់ឬក៏យើងក្អួតចង្អោកើតមានឡើងនេះគឺជាមូលហេតុ nah ឥឡូវនេះយើងទូទៅគឺមានប៉ុណ្ណឹងក៏ប៉ុន្តែយើងចូលទៅកាន់ប្រធានបទរបស់យើងបងប្អូនទាំងអង្គគ្នាដែលកំពុងតែទស្សនាតាមរយៈ YouTube តាមរយៈ Page របស់ក្រុមកាងេវ៉ាវក៏ជិះស្ដាប់តាមរយៈស្ថានីយ៍វិទ្យុទូទៅដែលកំពុងតែផ្សព្វផ្សាយនេះបាទអញ្ចឹងយើងនិយាយអំពីជំនឿមហារាជពុវៀនធំបាទហើយឲ្យជំនឿមហារាជពុវៀនធំនេះគឺជាជំនឿមួយដែរយើងអាចនិយាយថាមានអ្នកសម្បូរច្រើនកើតឡើងរឿងហ្នឹង បាទកន្លងទៅថ្មីៗនេះគឺក៏មានជាបន្តបន្តហើយបញ្ជូនមនុស្សទៅកាន់ទីក្រុងបាងកកទៅកាន់បាទប្រទេសផ្សេងផ្សេងបែបសង្គ្រោះបន្ទាន់ទៅមន្ត្រីពេទ្យនៅកម្ពុជាយើងក៏ដូចគ្នាដែរបាទដូច្នេះហើយខ្ញុំលើកយកនៅប្រធានបတ်មួយនេះដើម្បីចែករំលែកហើយអ្វីដែលខ្ញុំចែករំលែកគឺចេញពីបេះដូងរបស់ខ្ញុំផ្ទាល់បាទដោយការស្រាវជ្រាវជាមួយនឹងលោកគ្រូអ្នកគ្រូបាទសិក្សាជាមួយនឹងគាត់តាមរយៈអង្គការខ្លះបន្ថែមទៀតមិនមែនខ្ញុំនិយាយដែរมันមានមូលដ្ឋាន ដំបូងគឺខ្ញុំមានមូលដ្ឋានរបស់ខ្ញុំខ្ញុំមានគ្រូរបស់ខ្ញុំខ្ញុំមានឯកសារដែលផ្ដល់ជូនទៅកាន់បងប្អូនទាំងអស់គ្នាបាទអ្វីដែលខ្ញុំសនំពល់គឺចង់ឲ្យបងប្អូនគ្រាន់តែឲ្យចូលតាមដានស្ដាប់និងទេសនាទៅហើយយកទៅពិចារណាដោយខ្លួនឯងបន្ថែមដើម្បីស្វែងរកដំណោះស្រាយមួយនៅពេលដែលយើងជួបបញ្ហាឬក៏គ្រួសារយើងជួបបញ្ហាអ្វីអ្វីផ្សេងផ្សេងយើងអាចមានយោបល់ខ្លះដើម្បីចែករំលែកបាទខ្ញុំជឿថា វាមិនពិរោះដោយជាចម្រៀងទេវាមិនពិរោះដោយការប្រគំតន្ត្រីទេបាទมันពិរោះដោយការនិទានរឿងទេក៏ប៉ុន្តែអាចមានប្រយោជន៍សម្រាប់លោកអ្នកដែលខ្ញុំចំណាយពេលដើម្បីផលិតធ្វើនៅវីដេអូទាំងនេះក៏ដូចជាធ្វើបတ်បង្ហាញនេះនៅព្រះទានបត្តិនីមួយៗទាំងនេះដូច្នេះខ្ញុំអរគុណដែលលោកអ្នកបានចូលរួមតាមដានបាទហើយសូម បងប្អូនទាំងអស់គ្នាបើគិតថាមានប្រយោជន៍យើងស្แชร์ចែករំលែកទៅកាន់មនុស្សដែលយើងស្រឡាញ់ណាបាទឥឡូវយើងបន្តទៅមុខទៀតដូចនេះនិយាយអំពីជំងឺមហារិកពូវៀនធំបាទអញ្ចឹងពូវៀនធំរបស់យើងគឺមានប្រវែងត្រឹមតែ1ម៉ែត្រកន្លះទេបាទហើយនៅចុងពូវៀនសំតុសពូវៀនតូចរបស់យើងគឺមានប្រវែង6ម៉ែត្រកន្លះណាបាទហើយនៅចុងខាងស្ដាំនៃបាទពូវៀនតូចហ្នឹង បាទក៏ពវៀនតូចរបស់យើងគឺមានកន្ទុយមួយគេហៅថាខ្នែងពវៀនបាទដែលវាភ្ជាប់ពីពវៀនតូចចូលពវៀនធំហើយនៅខាងចុងនឹងគឺវាមានកន្ទុយមួយកន្ទុយដូចកន្ទុយកដលយ៉ាងឆ្មាលមួយដែលយើងហៅថាខ្នែងពវៀនបាទអញ្ចឹងដែរបងប្អូនយើងតែងតែនិយាយថាបាទនិយាយថាម៉េចនិយាយថារលាកឬក៏ពវៀនដកខ្នែង ណាផ្នែកនឹងគឺពវៀនធំហើយវាមានពវៀនតាន់មួយតូចចេញពីនឹងទៅវាមានរួនវាតូចមួយនៅខាងស្ដាំនៃពោះផ្នែកខាងក្រោមនឹងអញ្ចឹងចុងពវៀនធំក៏មានអានឹងហើយនៅពេលណាដែលមានប៉ារិស័យឬមានមេរោគអីចូលទៅក្នុងនឹងឬក៏ក្រពុះធុញចិត្តអីចូលទៅគ្រោះអីនឹងសក់អីនឹងដែលយើងដ ਾਇ តាមមហាទៅវាក៏ធ្វើឲ្យរលាកផ្នែកពវៀនយើងក៏កើតទៅជាជំងឺរលាកផ្នែកពវៀនទៅអញ្ចឹង យើងចុកយើងអីយើងវាកាត់វាចោលទៅក៏វាលែងមានបញ្ហាទៅបាទអញ្ចឹងនៅពេលដែរពួកអាហាររបស់យើងដែលចូលពីវិមានតូចទៅវិមានធំនេះគឺវារាវហើយវាក៏ពីវិមានធំចាប់ផ្ដើមអបសុបយកជីវទឹកបើកស្រោបយកជីវទឹកហើយវាជ្របាច់បន្តមកដាក់នៅក្នុងថងលិមួកនៅផ្នែកខាងឆ្វេងនៃពោះខាងក្រោមរបស់យើងបាទនៅពេលដែរលិមួកពេញថងហើយពេញថ្នាក់ហើយ មានប្រព័ន្ធប្រាសាទមួយគេហៅថាសឹងសេរីណេបផ្ដោតព័រភូមិទៅខួរក្បាលខួរក្បាលកណ្ដាលក៏ប្រាប់ថាឲ្យយើងទៅរកកន្លែងបន្ទុកបងឲ្យដឹងថាយើងគឺឈ្មោះបត់ជើងធំហើយអញ្ចឹងយើងទៅបត់ជើងទៅពេលដែលយើងបត់ជើងទៅដល់នឹងវាបញ្ជាឲ្យសាច់ដុំកន្ត្រាក់បើកមកយើងបត់ជើងអស់វាក៏ប្រាប់ថាអស់និមុខហើយយើងអត់មានអារម្មណ៍ថាឈ្មោះបត់ជើងទៀតទេនេះគឺជាដំណើរការរបស់ប្រព័ន្ធប្រាសាទនៃរាងកាយរបស់យើងបាទដូច្នោះឥឡូវនេះ យើងមកនិយាយគ្នាអំពីជំងឺបាទមហារិកពវៀនធំហ្នឹងអញ្ចឹងយើងចង់ដឹងថាតើពវៀនតូចកាត់មហារិកអត់ហើយមិនបាន់យើងមកនិយាយតែរឿងមហារិកពវៀនធំជាទូទៅមហារិកពវៀនតូចគឺវាមានករណីកម្រជាងមហារិកពវៀនធំបាទអញ្ចឹងបងខ្ញុំលើកយកប្រធានបတ်ទីមកវាអាចរៀបដាល់ទៅដល់គ្នាក៏ប៉ុន្តែ យើងមិនអាចនិយាយច្រើនពេកពីមហារិជទេយើងនិយាយអំពីជំងឺមហារិជពវៀនធំសិនដែលជាមូលហេតុឲ្យលោកដេដៀងចាប់អារម្មណ៍បាទអញ្ចឹងថាអ្វីខ្លះដែលបងកកឲ្យការជំងឺនេះហើយឥឡូវនេះយើងចូលដល់បទពិសោធន៍ហើយបាទមហារិជពវៀនធំបាទជាទូទៅអឹមយើងនិយាយអំពីភាសាខ្មែរតែមួយណាបាទមហារិជពវៀនធំជំងឺមហារិជពវៀនធំក៏ប៉ុន្តែបើសិនជាភាសាបេតគេហៅបានច្រើនប្រភេទណាស់ គេហៅបានច្រើនប្រភេទមែនតែនគេហៅថា color receptor cancer color receptor center មានន័យថាមហារិទ្ធនៅនឹង receptor នឹងគឺកន្លែងគូតរបស់យើងចង់ពវិលធំដែលចិត្តចែងនិមុអាននឹងគេហៅ receptor color receptor cancer ឬក៏គេសរសេរដាក់ថា c r z មានន័យថា c mineral បាទហើយអក្សរអកណ្ដាលមេថា receptor ហើយ c ចង្ក្រាន់មកពាក្យថា បាទ cancer អញ្ចឹងដែលនៅក្នុងឆាតរបស់អ្នកជំងឺពេលពេទ្យធ្វើរោគវិនិច្ឆ័យសរសេរថា CRC មានថាយើងមានជំងឺបាមហារិកពពែធំបាទនៅចុងពពែធំនឹងនៅរិចតាល់នឹងបាទអញ្ចឹងនេះគឺជារឿងដែលលោកដេញបានដឹងកាត់ចំណាំ sin ទៅពោះលោកអ្នកមិនមែនជាពេទ្យក៏ប៉ុន្តែបងប្អូនឡូគាត់ចេះអង់គ្លេសក៏អាចដឹងបានគាត់អាចមើលទៅគាត់ដឹងពេលខ្លះពេទ្យគេអត់ detail ប្រាប់យើងទេហ្នឹងណាបាទ ឬក៏គេហៅមួយទៀតថា Bowel Cancer Bowel Cancer គឺជាជំងឺមហារីកពូវៀនធំនឹងដែរអញ្ចឹងពូវៀនធំកាត់ជំងឺមហារីកហ្នឹងវាមានចរន្តឈ្មោះបាទចរន្តប្រភេទចរន្តពាក្យបាទចរន្តឈ្មោះអញ្ចឹងយើងគ្រាន់តែចាំចាំទៅបាទមួយទៀតគេហៅថាបាទ Colon Cancer អញ្ចឹងអានេះក៏គេហៅថាជាទូទៅគេហៅ Colon Cancer ចរន្តជាងដែលគេនិយម ប៉ុន្តែមិនឱ្យមហារាជនឹងតួនាទីគេហៅ colon cancer បានយើងហៅថាមហារាជទេអញ្ចឹងក៏គេហៅថា colorectal គេហៅថា bowel cancer គេហៅថា colon cancer អញ្ចឹងខ្ញុំអត់ដឹងថាបកយ៉ាងម៉េចជូនប្រិមិត្តបងប្អូនទេគ្រាន់ថានេះវាគឺជាឈ្មោះនៃជំងឺមហារាជពូវៀនធំរបស់យើងបាទដូច្នេះជាទូទៅពេលដែលយើងកើតទៅជាជំងឺមហារាជពូវៀនធំនេះគឺ colorectal cancer នេះគឺ វាកើតច្រើនជាងគេនៅម្ដុំនឹងម្ដុំម្ដុំចុងពវៀនធំកលលែងទ្វានិមុខរបស់យើងនឹងបាទអញ្ចឹងហើយអឹមមានបងបងខ្លះគាត់អឺស្លាប់ដោយសារជំងឺមហារាជពវៀនធំប៉ុន្តែគាត់រលួយទ្វានិមុខនឹងអស់ប្រហោងធ្លុងតែម្ដងបាទដែលខ្ញុំធ្លាប់ដឹងធ្លាប់សិក្សាកន្លងទៅគឺប្រហោងធ្លុងតែម្ដងវារលួយសាច់អស់ទៅណាបាទអញ្ចឹងជាទូទៅវាកើតនៅកលលែងច្រើនជាង ដែលមានអក្សរបន្តិចទៀតយើងទៅដល់អក្សរថាអ្នកនឹងគាត់មានបញ្ហាអីនៅពេលដែលកើតនៅកន្លែងហ្នឹងបាទហើយក៏ឡងទៅនឹងក៏មានបងប្អូនសួរដែរបាទតាមរយៈឆាតតាមរយៈខមមិនអីចឹងណាបាទអញ្ចឹងពេលដែលខ្ញុំផ្ដល់ជូនបងប្អូនរបស់យើងបងប្អូនអាចស្ដាប់ ណាអាចព្យាយាមសិក្សាបន្ថែមតាមវីដេអូតាម YouTube តាមអីចឹងណាបាទមានពេលខ្លះក៏ចូលថាហេតុអីបានអត់បတ်ជើងហេតុអីបានគាត់ចកពោះហេតុអីបងគាត់ហើមពោះបាទថ្ងៃនេះខ្ញុំនឹង detail ខ្ញុំនឹងពន្យល់ឲ្យបានក្បោះក្បាយឲ្យបានលម្អិតនៅក្នុងប្រធានបတ်មួយនេះឲ្យបងប្អូនព្យាយាមស្ដាប់ណាខ្ញុំបាន share ក៏ដោយជាការជួយដំណឹងនេះឲ្យបងប្អូនបានដឹងហើយអញ្ចឹងបងប្អូនមើលមើលក៏ហីទៅប៉ុន្តែខ្ញុំបានជម្រាបជូនបងប្អូនហើយថាបងប្អូន បាទបងប្អូនទាំងអស់គ្នាកំពុងតែចូលទៅទេសនានេះអាយជទុទៅគឺមិនសូវមានអ្នកចូលចិត្តស្ដាប់ទេបាទកន្លែងហ្នឹងបងប្អូនប៉ុន្តែខ្ញុំមិនមិនគិតថាស្ដាប់បានតិចបានច្រើនអីទេបើសិនជាបងប្អូនចង់បានសុខភាពល្អយើងស្វែងយល់រៀនសូត្រទាំងអស់គ្នាជាមួយនឹងខ្ញុំទៅហើយបើបងប្អូនគិតថាវាមិនសំខាន់តរតែឈឺបានសំខាន់អាហ្នឹងគឺអាស្រ័យលើបងប្អូនតែចោះបាទឥឡូវនេះខ្ញុំជម្រាបជូនបន្តទៀតថាបាទជំងឺអឺមហារិទ្ធ ប្រវៀនធំភៀកច្រានគឺវាកាត់នៅកន្លែងហ្នឹងគេហៅថារិចកលបាទចុងប្រវៀនធំរបស់យើងគេហៅអីគេអាហ្នឹងគេហៅអីគេខនសាល់គូតបាទហៅក្រសាលគូតនេះឯងខ្មែរយើងហៅក្រសាលគូតងារយល់អញ្ចឹងកន្លែងនេះគឺវាចាប់ដើមបងការទៅជាដុំពកៗជាច្រានហើយវាក៏ចាប់ដើមបាទមានគេហៅថាបង្កទៅជាជំងឺមហារីកហ្នឹងកើតឡើងជាទូទៅបាទនៅខាងចុងនៃអីគេចុងប្រវៀនធំហ្នឹងបាទដូច្នេះ បើសិនជាយើងមានអាការៈបាទតកតងទៅនឹងរឿងទាំងអស់នេះបន្តិចទៀតនៅពេលដែលដល់កាលែងអាការៈរោគខ្ញុំនឹងជម្រាបជូនថាវាមានសញ្ញាអ្វីខ្លះដែលឲ្យយើងគួរចាប់អារម្មណ៍ហើយជំងឺមហារីកពពោះធំនេះជាទូទៅគឺវាមិនងាយស្ដែងឲ្យយើងដឹងទេទោះតែវាធ្ងន់ធ្ងរហើយបានយើងដឹងតែម្ដងអញ្ចឹងនៅពេលដែលវាធ្ងន់ធ្ងរដល់ដំណាក់កាលបាទទី3ទី4ហើយយើងមិនអាចទប់ទល់ឬក៏ព្យាបាលវាបាននោះទេ កាលនេះលោកអ្នកត្រូវប្រយ័ត្នមែនតែនបាទហើយបើចំពោះអ្នកកាតជំងឺមហារីជហើយនេះគឺយើងដឹងហើយថាវាមិនអាយព្យាបាលបានភាកច្រើនអញ្ចឹងមកពីយើងទទួលវាដល់ដំណាក់កាលចុងក្រោយគេហៅថា The Last Stage Out Cancer អញ្ចឹងយើងពំប៉ាក់ក្នុងការគ្រប់គ្រងវាណាស់បាទដូច្នោះឥឡូវយើងបានដឹងហើយថានេះគឺជាបរិបត្តិមួយបាទដែលយើងត្រូវដឹងអំពីឈ្មោះរបស់មហារីជបាទ ពវៀនធំដែលគេហៅថា calorimeter គេហៅថា bowel condenser គេហៅថា current condenser អញ្ចឹងវាមានច្រើនជាភាសាបែតទេចំណុចនេះណាបើបងប្អូនដឹងក៏គួរតែដឹងដឹងទៅចោះណោះប៉ុន្តែបើបានចូល room យើងស្ដាប់ទៅណាបាទអូខេឥឡូវយើងមកដល់ថាជំនឿនឹងតើកាត់ឡើងដោយសារអវ័យបាទជំនឿមហារាជពវៀនធំនឹងណាវាកាត់ឡើងដោយសារអវ័យខ្លះឆ្ងល់ណាស់ណ៎ ម៉េចបានខ្ញុំកាតជំងឺមហារាជពវៀនធំបាទអញ្ចឹងវាកាតឡើងដោយសារអីតិចទៀតយើងនឹងដឹងថាមហារាជពវៀនធំវារៀលដល់ទៅរកអីខ្លះវាកាតទៅរកអីខ្លះទៀតមិនមែនកាតតែកន្លែងពវៀនធំហ៎ថាវាកាតនៅតែកន្លែងនឹងទេបាទអញ្ចឹងកតាដែលបង្កឲ្យយើងកាតទៅជំងឺមហារាជពវៀនធំនេះណាគឺមានច្រើនមានច្រើនរឿងបាទរបស់វាអញ្ចឹងថ្ងៃនេះយើងអាចស្ដាប់ហើយយើងសិក្សា រឿងទី1ដែលអ្នកកើតជំងឺឬក៏អ្នកប្រចាំនឹងជំងឺមហារីកពពាធំគឺតက်តងទៅនឹងអាយុរបស់យើងបាទមនុស្សដែលមានអាយុចាប់ពី50ឆ្នាំឡើងទៅគួរតែបើសិនជាមានអាការៈផ្លាយផ្លាយគួរតែទៅជួបជាមួយគ្រូពេទ្យបេគ្រូសតាមបៃអីតាមបៃធ្វើ endoscopy តាមបៃសងមើលបាតរបស់យើងតើវាមានដុសសាច់អីអត់អានឹងខ្ញុំចង់ជំរាបជូនចឹងអាយុចាប់ពី50ឆ្នាំឡើង វាប្រឈមមុខជាមួយនឹងការកើតដូវជំងឺមហារីកខលានេះគឺច្រើនគ្នាណាបាទមិនថាមនុស្សស្រីឬក៏មនុស្សប្រុសនោះទេអញ្ចឹងមានន័យថាអឺអញ្ចឹងខ្ញុំក្រោមហាខ្ញុំសុវត្ថិភាពមិនបាច់អ្នកខ្លាចថាអឺខ្ញុំក្រោមហាមិនបាច់ក៏ខ្ញុំកើតជំងឺមហារីកពវៀនធំដែរมันមានន័យថាទាំងអស់គ្នាបាទក្រោមហានឹងសុវត្ថិភាពទេគ្រាន់តែភ័យច្រើនតេតងតនឹងអាយុចាប់ពី50ឆ្នាំឡើងបើតាមរបាយការណ៍យើងឃើញថា អ <Nhạc> ្នកដែលពី50ឡើងគឺមានចរិតណាស់រហូតដល់ទៅ80 90%នៃជំងឺមហារីកពូវៀនធំនេះចាប់ផ្ដើមពេលដែលយើងមានអាយុបាទលើសពី50ឆ្នាំឡើងក៏ប៉ុន្តែអ្នកក្រោម50ក៏អាចប្រឈមនឹងបញ្ហានឹងបានដូចគ្នាដែរចំណុចទី2នឹងការអ្នកដែលប្រឈមណាអ្នកដែលប្រឈមជាមួយនឹងមហារីកបាទអញ្ចឹងចំណុចទី2អីបងប្អូនអ្នកដែលមានអឺកាលថាឈាមជော កាត់បាទកូនកាត់មែនកាត់នឹងក្បត់នេះគឺកូនកាត់អ្នកដែលមានឈាមជ័រកាត់អាមេរិកកាំងបាទជាមួយនឹង African American និង African បាទ Asia ជាមួយនឹងបាទ American ឬកា فري ខេនជាមួយនឹង Asia អីចឹងទៅក្រុមដែលយើងមានកូនកាត់ជាកូនកាត់ណាយើងកូនកាត់ភៀកច្រើនក៏មាន Asian នឹងវាធ្វើឲ្យយើងងាយនៅក្នុងការកាត់នៅជំងឺមហារាជនឹងដែរអញ្ចឹងណា มันសំខាន់ថានឹងគ្រាន់តែថាវាគ្រាន់តែដឹងដឹងឲ្យយើងដឹងបាទហើយមួយទៀតកន្តាដែលបង្កឲ្យកើតទៅជាជំនឿមហារាជពវៀនធំឬក៏ជំនឿមហារាជកលែងផ្សេងទៀតនឹងតាក់តងទៅនឹងការរៀបការជាមួយនឹងសាច់ឈាមខ្លួនឯងបាទមានន័យថាជាប់ខ្សែស្រឡាយចិត្តដិតចិត្តដិតមានន័យថាបងប្អូនចំណោតមួយបងប្អូនចាទួតមួយអីនឹងរៀបការខ្សែចិត្តនឹង ក៏ជាកតាជំរុញប្រជុំជាមួយនឹងការកាត់ជំងឺមហារាជពវៀនធំឬក៏មហារាជកលែងផ្សេងទៀតដែរមានន័យថាក៏ប្រជុំជាងអ្នកដែររៀបការជាមួយនឹងសាច់ដតៃបាទការដិតជែនដតៃគេហៅថាយ៉ាងឈាមជောដតៃណាបាទមានន័យថាអត់ទទួលនឹងសាច់ញាតិរបស់យើងជិតស្និទ្ធនឹងហ្នឹងបាទនឹងត្រូវចងចាំដែរណាបងប្អូនយើងកុំអើថាខ្លាយបៃត្របបាទហើយប្រឹងប្រែងទៅរៀបការកូនចៅជាមួយនឹងសាច់ញាតិខ្លួនឯងជិតស្និទ្ធនឹងជិតដិតនឹង ភ ieck ច្រើនលទ្ធផលបានមកគឺអឹមការប្រឈមជាមួយនឹងការកាត់ជំនឿមហារាជកូនឬក៏ចៅយើងតែម្ដងណានេះគឺជារឿងមួយដែលជួយដាស់ដែរឲ្យបងប្អូនយើងបានដឹងនេះគឺជាការបង្កឲ្យការទៀតបាទគឺតកតងតើនឹងអ្នកដែរមានសាច់ដុសនៅក្នុងបាទពវិញ្ញធមនឹងច្រើនសាច់ដុសនៅក្នុងពវិញ្ញធមនឹងមានលិខិតថាភ ieck ច្រើនអ្នកខ្លះគេហៅថាពពកអឺ Capolit បាទ មានសេចក្ដីដោះនៅខាងក្នុងបាទនៅខាងក្នុងអីគេករសាលគូតនៅក្នុងពវៀនធំនឹងនៅពេលហ្នឹងអ្នកដែលមានសេចក្ដីដោះភៀកច្រើនគាត់ចុកគាត់ឆ្អល់អីហ្នឹងបាទដល់អកការៈរបស់គាត់ណាបាទអញ្ចឹងបើយើងសងទៅឃើញមានសេចក្ដីដោះច្រើនដុំពកច្រើននៅក្នុងពវៀននឹងគាត់ក៏ប្រឈមមុខជាមួយនឹងការកាត់នៅជំងឺមហារាជពវៀនធំដែរហើយនឹងអ្នកឧស្សាហ៍មានបញ្ហារលាកពវៀនតិចរលាកពវៀនគ្រូពេទ្យព្យាបាលជារលាកពវៀនទៀតបាទ ក៏អ្នកនឹងក៏ប្រជុំនឹងការកាត់ជំងឺមហារិកពវៀនធំដែរហើយមួយទៀតបាទនឹងអ្នកដែលគាត់ចូលចិត្តញ៉ាំស្រាគាត់ញ៉ាំស្រាបាទច្រើនណាបាទស្រាអីអត់ដឹងឲ្យទៅភេទជាតិអាល់កុលនឹងគឺធ្វើឲ្យគាត់ងាយនឹងប្រជុំនឹងការកាត់នឹងជំងឺមហារិកពវៀនធំអ្នកដែលប្រះប្រាឋានជក់ក៏ប្រជុំមុខនឹងការកាត់ សពតែលក្ខណៈដែរបង្កអោយយើងការកាត់ជំងឺមហារាជពវៀនធំប្រឈមនឹងការកាត់ជំងឺមហារាជពវៀនធំអ្នកប្រាប្រឋានជក់នេះបាទការប្រាប្រឋានជក់យើងនិយាយពីការប្រើប្រាស់ឋានជក់ណាបាទអោយយល់មិនជក់តបរិយមួយទេបាទអ្នកខ្លះគាត់ជក់បរិយទៅបរិយអាចបរិយជិញពរងចាក់ឬបរិយដែលគាត់មិនដៃបាទនឹងក៏ប្រឈមនឹងការកាត់ជំងឺមហារាជពវៀនធំនឹងដែរឬក៏គាត់អត់ជក់បរិយអីទេគាត់យកមកចុកឬមកតំពីឬក៏មក ប្រើតាមវិធីហាត់ហឺត ECCMCM ក៏វាធ្វើឲ្យគាត់ងាយនឹងការជំនឿមហារាជពវៀនធំដែរដោយសារតែនៅក្នុងឆ្នាំជួមានសារធាតុជាង4000ប្រភេទគឺជាឃីនីដែលខ្លួនយើងមិនត្រូវការហើយ69ប្រភេទជាងបានធ្វើឲ្យយើងការជំនឿមហារាជដូចនេះប្រសិនបើយើងទៅប្រើឆ្នាំជួតាមរយៈការហាត់ការសរុបផ្សាយឬក៏ការប្រើខ្លួនឯងផ្ទាល់វានឹងធ្វើឲ្យយើងប្រឈមមុខនឹងការកាត់ជំនឿមហារាជពវៀនធំនេះ អញ្ចឹងកាល័យនេះគឺកាល័យបង្កឲ្យកាត់ជំងឺមហារីកពពែធំបាទអញ្ចឹងកុំឲ្យសួរទៀតថាវាកាត់មកពីអីខ្ញុំកាត់ជាក់ដូចសាសអីបាទខ្ញុំបានជម្រាបឲ្យថានេះគឺជារឿងដែលលោកអ្នកនាងត្រូវស្ដាប់ហើយយកទៅប្រេះពិចារណាបាទហើយវីដេអូនេះគឺយើងផុសនៅក្នុង Channel YouTube ស្ដាប់រហូតបាទហើយអ្នកដែលប្រឈមនឹងការកាត់នឹងជំងឺមហារីកពពែធំអ្នកដែលកំពុងតែគិតណាគិតថាឯងថាអ្នកខ្លះគឺគាត់មានសក្តានុពលកំពុងតែកាត់ជំងឺមហារីកពពែធំឬក៏មិនតวนកាត់ ឬក៏ខ្លួនឯងកំពុងតែកើតអ្នកដែលកើតប្រឈមមុខនឹងការកើតនេះក្រៅពីការញ៉ាំស្រាក្រៅពីអីដែលខ្ញុំរៀបរាប់មិញអ្នកដែលមានបាទហៅថាប្រព័ន្ធអាហារបាទมันគោរពតាមបទដ្ឋានមានន័យថាគាត់ញ៉ាំអាហារញ៉ាំតែសាច់ក្រហមឆ្អើមគាត់ញ៉ាំសាច់ខ្លាញ់ពេកគាត់ញ៉ាំសាច់ក្រហមឆ្អិនសាច់ក្រហមក្រហមហ្នឹងណាបាទឬក៏គាត់ញ៉ាំសាច់ដៃគេកៅឆ្នៃឆរើពេក បាទសាច់ទាំងអស់ហ្នឹងបើយើងញ៉ាំទៅបាទហើយយើងអត់មានសារធាតុ fiber នៅក្នុងអាហាររបស់យើងនៅក្នុងរបបអាហារហ្នឹងយើងញ៉ាំសាច់សត្វឬក៏សាច់កសោមឬក៏សាច់កាកែច្នៃសាច់កំប៉ុងអីហ្នឹងណាអាហ្នឹងគឺសពតែប្រឈមជាមួយនឹងជំងឺមហារីកពពោះធំហើយដោយសារអីនៅពេលដែលយើងញ៉ាំទៅវាខ្វះសារធាតុ fiber នៅក្នុងហ្នឹងវាធ្វើឲ្យនីមុករបស់យើងហ្នឹងគឺស្អិតជាប់គ្នាតែម្ដងការសំណល់របស់សាច់ហ្នឹងណានៅពេលដែលបិលសរុបយកសារធាតុមួយចំនួនចេញអស់ មាននិងស្្អិតក្តាំងជុំគ្នាបាទនិមុខយើងគឺរឹងតែម្ដងកណ្ដាលវារឹងវាស្ថិតនៅក្នុងពលធំយើងមានរយៈពេលវែងនៅក្នុងស្ថិតនៅក្នុងពលធំយើងរយៈពេលវែងបាទវាក៏ចាប់ផ្ដើមធ្វើឲ្យយើងបាទយ៉ាងម៉េចដែរបងប្អូនវាចាប់ផ្ដើមធ្វើឲ្យយើងមានហ្គាសច្រើននៅក្នុងពលបាទហ្គាសវាកើតចេញមកពីសារធាតុលីមុករបស់យើងវាមានសាធិធមគីមី ដែលអាចបង្កើតទៅជាអូស្ម៉ាន់បានទៅជាយ៉ាស់បានដែលយ៉ាស់យើងដុតដាំបាយឬយើងចាក់រជនអីនឹងคลាស់ៗហ្នឹងណាគឺអូស្ម៉ាន់ហ្នឹងវាកាត់ចេញមកពីបាទអឹមគីមីបីប្រភេទអញ្ចឹងនៅក្នុងនិម ու ក្ររបស់យើងគឺមានសមា ਸ តិ3បីប្រភេទគីមីហ្នឹងដែលអាចបង្កើតទៅជាយ៉ាស់បានអញ្ចឹងមានអ្វីខ្លះទៅមានកែហៅថា카បម៉នអុកไซด์មានไฮโดរเจนនិងមានមេតាន អញ្ចឹងបីគីមីមានច្រើនច្រើនប៉ុន្តែខ្ញុំចង់និយាយ compound បីធំធំនេះនៅក្នុងនិមិត្តរបស់មនុស្សវាសត្វតាអាចបំលំគ្នាបង្កើតទៅជា gas បានហើយ gas ដែលបង្កើតនៅក្នុងពលវៀនហើយມັນទៅណាទេគឺវានៅច្រះច្រាលពេញតែពលវៀនរបស់យើងបង្កើតឲ្យមានការពុលពលវៀននឹងឯងដែលជាហេតុធ្វើយើងហើមពោះយើងតឹងពោះកាំងពោះនឹងធ្វើឲ្យយើងបាទច្រះច្រាលមិនក្រៀនអាហារអីនឹងហើយមួយទៀត វានឹងវិវាទទៅជាដុំពកហើយថាប៉ូលីតនឹងវាធ្វើឲ្យយើងវិវាទបើសិនជាយើងមាន DNA ចងរាយច្រើនឬកោសិកាមហារិកវាក៏ចាប់ផ្ដើមធ្វើឲ្យយើងคลายទៅជាវិវាទទៅរកមហារិកបានយ៉ាងលឿនបាទអញ្ចឹងបើកាលណាយើងញ៉ាំอาหารដែលមានសាច់មានអីបានមែនក៏ប៉ុន្តែយើងគោតែបន្ថែមសារធាតុ fiber តាមរយៈក្រពះទៅ digest តាមរយៈបន្លែផ្លែឈើអីឲ្យបានច្រើន ឬក៏យើងទៅទៅទានជាប្រភេទ fiber ណាដែលយើងគិតថាសហសមជាមួយនឹងយើងណាប្រើប្រាស់ទៅដែល fiber ហ្នឹងគឺសំដៅលើការផ្សំចេញពីប្រភេទផ្លែឈើគ្រប់មុខណាបន្លែអីផ្សេងៗចឹងទៅអញ្ចឹងមានខ្លះគេបង្កើតទៅជា fiber កញ្ចប់អីចឹងនិយាយមកឆុងមកអីញ៉ាំចឹងទៅអាហ្នឹងក៏ជួយដែរសំខាន់យើងឲ្យច្បាស់ថាតើមានការឆ្លងកាត់ការត្រួតពិនិត្យដោយវិទ្យាស្ថានជាតិប៉ាស្តឺឲ្យរៀននៅ ឆ្លងកាត់ជាមួយនឹងការត្រួតពិនិត្យដល់ກະຊួងសុខាភិបាលហើយនៅពលមានពេលខ្លះបងបងគាត់ថាគាត់មិនចង់ញ៉ាំប្លែកឈើមិនចូលចិត្តអីចឹងទៅគាត់ក៏ជ្រើសរើសការទទួលទានប្រភេទ fiber ជាកញ្ចប់ទីអីយកមកឆុងទទួលទានចឹងទៅធ្វើម៉េចឲ្យវាមាន fiber នៅក្នុងខ្លួនយើងណាប្រភេទប្លែកឈើទាំងអស់ហ្នឹងបាទវាក៏ជួយសម្រួលឲ្យលិមួករបស់យើងនឹងឆាប់បាត់ជើងចេញឃើញទេបាទនេះរឿងមួយអ្នកដែលមានបញ្ហាបាត់ជើងយូរថ្ងៃក្តាំងលិមួកក្តៀនលិមួកបាទបាត់ជើងមកដោយ ដូចនិមុន زائ ចឹងរដិចរដប់រដិចរដប់ហ្នឹងបាទអាហ្នឹងសត្វតអ្នកប្រជុំមកជាមួយនឹងជំងឺមហារាជពវៀនធំហើយបាទនិយាយបែបនេះមិនមែនបំភៃឬក៏បន្លាចបងប្អូនទេណាបាទលោកអ្នកកុំអាលតន់ភ័យបាទហើយបងប្អូនទាំងអស់គ្នាដែលឆ្ងល់អីអាចសួរបន្ថែមបងខ្ញុំនឹងទៅសិក្សាស្រាវជ្រាវជ្រាវជាមួយនឹងលោកគ្រូនិងសួរលោកគ្រូរបស់ខ្ញុំបន្ថែមទៀតយកមកបកស្រាយជូនទៀតបាទ ហើយរឿងនេះគ្រាន់តែដឹងពីមូលហេតុដែលបង្កគឺវាមានច្រើនទៀតមិនមែនតែប៉ុណ្្នឹងទេក៏ប៉ុន្តែខ្ញុំជំរាបជូនខ្លីៗឲ្យលោកនិរងបានស្ដាប់ដោយសារពេលវេលាយើងក៏มันច្រើនដែរយើងមានពេលវេលាតិចតួចសំរម្យណាបាទឥឡូវនេះបានដឹងត្រួសត្រាសខ្លះហើយតកតងជាមួយនឹងបាទមូលហេតុដែលបង្កឲ្យយើងប្រឈមនឹងការកាត់ជំងឺមហារាជពវៀនធំបាទប្រធានបតរបស់យើងគឺយើងនាយកអំពីមហារាជពវៀនធំប្រធានបតណាអញ្ចឹងបងប្អូន ខ្លះណាដែលបានទទួលការស្ដាប់ជាមួយនឹងការផ្ដល់ជូននេះបាទនៅតាម Facebook នៅតាម Channel YouTube នៅតាមស្ថានីយបិសុខទាំងអស់បាទដែលខ្ញុំបានរៀបចំជូនទៅនេះសង្ឃឹមថានឹងបងប្អូនទាំងអស់គ្នាទទួលបានណាបាទក្រោយពេលបងប្អូនទទួលបាននៅសក្តីចេះដឹងបាទការរៀនសូត្រទាំងអស់នេះគឺជាបទពិសោធន៍ណាហើយបើយើងនិយាយពីសាសនាវិញគឺថា ជាបុណកុសលយើងណានឹងបាជាបុណបាទពួកយើងបានចែករំលែកដែលគេហៅថាធម្មទានបាទគឺធម្មទាននឹងគឺការចែករំលែកនៅចំណេះដឹងហើយនៅពេលដែរបងប្អូនគាត់មានចំណេះដឹងមានអីចឹងទៅហើយអញ្ចឹងគាត់មានក្តីសុខបើកាលណាគាត់មានសេចក្តីសុខក្តីសុខនឹងហើយគឺជាក្តីសុខផ្លូវចិត្តផ្លូវកាយជាបុណកុសលដែលយើងធ្វើឲ្យមនុស្សនៅជុំវិញខ្លួនរបស់យើងគឺមានក្តីសុខនេះហៅគឺជាបុណណៃ ចឹងបងប្អូនទាំងអស់គ្នាដែលកំពុងចូលរួមនេះខ្ញុំជម្រាបសួរជារួមពួកពេលនេះខ្ញុំសូមបញ្ជាក់ថាក៏មានការផ្សព្វផ្សាយជូនទៅតាមរយៈការអឺเพจរបស់ក្រមការងារវ៉ាវហើយ Channel YouTube របស់ក្រមការងារវ៉ាវបាទ TikTok ណាក៏មានហើយនៅក្នុង App បាទក្នុង App Tnaud ក៏យើងមានដែរក្រមការងារវ៉ាវក៏ដាក់នៅក្នុង App Tnaud ដែរចឹងបងប្អូនដែរពេញនិយមចូលចិត្តចូលចិត្ត App Tnaud ស្ដាប់តាម App Tnaud ចូលចិត្ត TikTok ចូលទៅ TikTok បាទ ហើយចូលចិត្ត YouTube ចូលទៅ YouTube របស់ YouTube បានវិញបាទហើយចូលចិត្ត page ក៏បានដែរក៏ទៅតាម page បានដែរណាបានទាំងអស់ឲ្យបងប្អូនខ្លះក៏ថាស្ដាប់តាមវិសុខអូខេក៏តាមវិសុខទៅចុះប៉ុន្តែតាមវិសុខនេះចាប់ម៉ោងហ្នឹងទៅយើងអាចសារតិចត្រង់ស្អែកទៅទៀតចឹងណាបាទតែបើតាម page តាម YouTube តាម TikTok តាមថ្នោត app អីបងប្អូនអាចចុចសារស្ដាប់ឡើងវិញក៏បានកាលណាបងប្អូនយល់ថាដូចមិនតាន់យល់មិនតាន់ច្បាស់បងប្អូនចុចសារឡើងវិញបានដើម្បីទៅស្ដាប់មកទៀតណា ហើយពាក្យបច្ច័យកទេខ្លះដែលខ្ញុំលើកឡើងបងប្អូនມັນចាំបាច់ត្រូវតែចាំទេចាំតែពាក្យសម្រាយសម្រាយសាមញ្ញសាមញ្ញងាយងាយយល់ទៅណាបងប្អូនណាបាទងាយងាយយល់ទៅបងប្អូននឹងដឹងថាអូបាទជំងឺមហារិកពវៀនធំនេះវាកើតឡើងដោយសារអីខ្លះហើយយើងគួរតែទទួលតាមរបៀបម៉េចដើម្បីការពារកុំឲ្យមានណាបើក្នុងនាមយើងជាអ្នកដែរស្រឡាញ់សុខភាព បាទពេញចិត្តសុខភាពហើយចង់ឲ្យសុខភាពយើងល្អដើម្បីយើងរស់នៅជាមួយក្រុមគ្រួសារបានសុខដំរងមនីបងប្អូនមិនចេះតែឃើញអីទំនងញ៉ាំទេណាបាទត្រូវកឹតគូមុននឹងដាក់ចុះមាត់ត្រូវគិតថានឹងវាប៉ះពាល់អីខ្លះបាទវាធ្វើឲ្យយើងកាត់ជំងឺអីខ្លះហើយវាធ្វើឲ្យយើងរងតុកវេទនីច្រ่มိတ်ខ្លះដល់គ្រួសារយើងយើងត្រូវតែជួយគ្នាគិតជួយគ្នាពិចារណាតោះយើងបន្តទៅមុខទៀតមានច្រើនទៀតដែរណាបងប្អូនណាហើយបងប្អូនដែលចូលរួម អឺមានច្រើនកោសសម្បាទមានច្រើនតម្រងបាទអញ្ចឹងបើសិនជាមានសំណួរទម្លាក់សំណួរក្នុងខមមិនចោះណាចាំខ្ញុំស្រាវជ្រាវជ្រាវយកមកបដោជូនបងប្អូនបន្តទៅមុខទៀតបាទអញ្ចឹងខ្ញុំជម្រាបសួរជារួមតែម្ដងបាទឥឡូវយើងបន្តទៅមុខទៀតហើយអម្បាញ់មិញនេះយើងបានដឹងអំពីកតាដែរបង្កឲ្យកើតជំងឺមហារីក ពពៀនធំដែលហៅថា colon cancer បាទឥឡូវយើងទៅដល់ថាប៉ះសិនបើយើងកើតវិញឬយើងអាចបានទៅឆ្លោះអីទាំងអស់យើងអាចបានទៅជួបគូពេទ្យអីទាំងអស់បាទអញ្ចឹងមិញយើងដឹងហើយពីការបង្កបាទឧទាហរណ៍ថាគាត់ជាអ្នកជក់បារីឧទាហរណ៍យ៉ាងចឹងណាបាទខ្ញុំជាអ្នករៀបការជាមួយសាច់ញាតិចិត្តខ្ញុំខ្ញុំជាអ្នកកូនកាត់ឬក៏ខ្ញុំបាទមានអាការៈបាត់ជើងមិនទៀងទាត់ខ្ញុំជាអ្នកឧស្សាហ៍ឈឺពោះហើមពោះ រលាកពវៀនညឹកញប់ឧទាហរណ៍ហិងចឹងណាអ្នកណាក៏ដោយបងប្អូនអាចគិតអញ្ចឹងឥឡូវយើងចង់ដឹងថាតើអក្សរវាស្ដែងចេញយ៉ាងម៉េចខ្លះដើម្បីនាំយើងទៅជួបកូប៉ែតឲ្យតាំងពេលតាំងវេលាពេលប្រុសជំងឺមហារាជបើវាស្ថិតនៅក្នុងដំណាក់កាល lead គេហៅថា the last បើគេថា stage ហ្នឹងបើគឺយើងជាបាររតជាអញ្ចឹងយើងត្រូវដឹងមុនណាបើមានសរៈសំខាន់អញ្ចឹងអញ្ចឹងដឹងបានអាស្រ័យទៅលើបើអក្សរមួយចំនួនដែលយើងចាប់អារម្មណ៍ ពីប្រុសគ្រូប៉ែតមិនមែននៅជាមួយនឹងខ្លួនយើងទេខ្លួនយើងគឺជាអ្នកមើលថែរាងកាយរបស់យើងទាំងមូលបើយើងមិនខ្វល់យើងផឹកស្រាយើងជក់បារីយើងប្រាប្រាឆ្នាំពលកសិកម្មមិនបានការងារយើងមានន័យថាយើងធ្វើអ្វីក៏ដោយគឺយើងមិនខ្វល់ពីសុខភាពទេនោះរាងកាយរបស់យើងក៏ បាទមិននៅជាមួយយើងបានយូរដែរបាទយើងមិនខ្វល់ពីវាណាអញ្ចឹងហើយបានជិះមានបងប្អូនខ្លះក៏រស់នៅបានអាយុវែងហើយគាត់មានសុខភាពមាំមួនទៅទៀតហើយបងប្អូនខ្លះទៅទៀតរឹងមាំមកផ្លែតក៏ត្រុតត្រុំទៅរំរាយមួយជីវិតទៅដោយសារតែយើងមិនបានយល់ដូចឡានដែលយើងទិញមកវាគឺជាដែកផងបើមិនជាយើងប្រើមិនបានថែត្វមិនបានលាងទឹកមិនបានសម្អាតមិនបានដាក់មលុកមិនបានអីទេបាទមួយឆ្នាំដូចគ្នាក៏ដូចឡានយើងគឺ ក <cả> កិកក្រាស់អ oh ស់ហើយបាទអញ្ចឹងខ្ញុំចង់និយាយពីដៃផងចុ diary, tha, ះតំងំត ngư ែខ្លួនយើងអញ្ចឹងឥឡូវយើងមកដល់កន្លែងដែលយ uh, ើងត្រូវបាទដឹងអំពីសញ្ញានិងអក្សរមួយចំនួនបាទដែលយើងអាចកត់សម្គាល់ខ្លួនឯងថាយើងប្រហែលជាកាត់ជំងឺនឹងទេដឹងបាទទេដឹងហើយណាទេដឹងហ្នឹងតែយើងត្រូវទៅរកពេទ្យដែរបាទឬទៅព្រោះបាទបន្ថែមទៀតក៏បានដែរបងប្អូនណាបាទបងប្អូន អញ្ចឹងកន្លែងហ្នឹងបងប្អូនទាំងអស់គ្នាសូមព្យាយាមស្វែងយល់ណាបាទអញ្ចឹងបងប្អូនសរសេរជាខមមិនក៏បានឥឡូវនេះយើងមកដឹងថាអានេះអរឺណាអរឺថាជំងឺនឹងអរឺថាអ្នកមានអ្នកក្រអីទេបាទគឺកើតមិនថាខ្មីមិនថាចាស់មិនថាអីទេបាទគឺកើតគ្រប់គ្នាបានជំងឺមហារីកពូវៀនធំហ្នឹងណាបាទអញ្ចឹងឥឡូវយើងមកដឹងពីអការៈរបស់វាតើអ្នកណាដែលមានបញ្ហាបាទឈ្មោះពូ ឬក៏មាន꺥ច្រើននៅក្នុងពោះហើមពោះអ្នកណាខ្លះមើលបងប្អូនលើកដៃមើលបងប្អូនបាទអូសាឈឺពោះហើយមានអារម្មណ៍ថាមិនស្រួលនៅក្នុងពោះពោះចេះតែហើមណាបាទហូបអីទៅហើមហើមពោះកາງរហូតចឹងទៅអ្នកនោះគឺជាអ្នកណែកំពុងតែប្រឈមកត់សម្គាល់ខ្លួនឯងថាអាចមានបាទបញ្ហានឹងដែរ ហើយប្រសិនបើយើងគិតទៅប្រវត្តិរបស់យើងមានតំណាក់តំណងជាមួយមហារាជតាមរយៈសាច់ឈាមខ្លួនឯងរៀបការជាមួយគ្នាតាមរយៈបងប្អូនយើងសាច់ញាតិយើងពីមុនមានជំងឺមហារាជពវៀនធំទៀតយើងគិតថាអាចមានជំងឺពវៀនធំដែរមហារាជពវៀនធំដែរអញ្ចឹងយើងទៅជួបគូពេទ្យតตอนយើងនៅដំណាក់កាលទី1ឬក៏ទី2អីយើងព្យាបាលតពេលពេលលាបាទតទៀតយើងដឹងកន្លែងព្យាបាលថាយើងធ្វើព្យាបាលដោយម្លេចដែរអញ្ចឹងនេះបាទប្រធានបណ្ឌិតនេះគឺវាមាន អត់ទំនាក់តម្ដងគ្នាដូចនេះណាលោកអ្នកបានដូចនេះបានបងអូនអាការៈរបស់វាអ្នកណាបាទដែលឧស្សាហ៍ណាมันស្រួលនៅក្នុងពូយើងនិយាយមិនស្រួលក្នុងពូអញ្ចឹងតែម្ដងតើអាចថាឈឺចាក់ឬក៏មានហ្គះច្រានហ้ําពូបាទណែនណែនរហូតហ្នឹងយើងត្រូវតែរោគតម្ដងស្រាយឲ្យបានតាន់ពេលវិលមុនសិនជួបគូពេទ្យដើម្បីធ្វើមិនពេទ្យគ្រូសងអីមើសិនសងបាទសងអីចឹងណាបាទ អ៊ីចឹងមហារាជពវៀនធំគឺស่งបាទហ្នឹងមិនមែនមហារាជពវៀនធំទៅស่งពិមាត់ទៅស่งកាភិះអីទេស่งពីគូតជើងបាទហ្នឹងបាទដើម្បីឲ្យដឹងហ៎ស่งបាទស่งបាទដឹងបាទអីច្រឡំទៅបាទលោកអីទៅបាទអាហ្នឹងគឺមិនមែនអញ្ចឹងទេគឺស่งពីបាទគឺរុនគូតជើងហ្នឹងឯងបាទដើម្បីឆ្លោះមើលថាមានបញ្ហាអីខ្លះអញ្ចឹងមួយទៀតតកតងជាមួយនឹងបានអក្សរមួយទៀតដែលយើងគួរតែដឹងដែរវាអាចប្រាប់យើងអំពីខាផ្លាស់បដូរទំលាប់នៃការបន្ត وب បងរបស់យើង បាទបាត់ជើងយូរថ្ងៃឬក៏បងអូនបាទអឺបាត់ជើងយកញាប់ពេកបាត់ជើង3 4ថ្ងៃ5ថ្ងៃបានបាត់ជើងម្ដងក៏បញ្ហាអាបាត់ជើងបន្តិចបាត់ជើងបន្តិចបាត់ជើងក៏បញ្ហាបាទរួមជាមួយទាំងអ្នកដែររាជជាប្រចាំនិមុខនឹងមិនដែរមានរឿងសោះបាទអាហ្នឹងក៏យើងត្រូវកាត់កំណត់សម្កលថៃយើងអាចប្រជុំនឹងជំនឿមហារាជពវៀនធំនឹងដែរបាទហើយអឺមួយទៀត ហើយតាកតងជាមួយនឹងអ្នកដែរលៀមមួករបស់គាត់ក្តៀនរឹងបាទមិនដែលមាននិមួកតុនអីគេទេរដិចរដប់ប្រាំងម្ដងម្ដងនឹងមានឈាមផងមានសបោផងមកជាមួយបាទហើយ4 5ថ្ងៃបានបត់ជើងម្ដងហើយធំក្លិនអង្ក្រក់ខ្លាំងអ្នកដែលបត់ជើងយូរថ្ងៃហ្នឹងអញ្ចឹងនេះគឺជាសញ្ញាប្រាប់យើងថាយើងគួរតើជួបជាមួយគូប៉ែតដើម្បីឲ្យគាត់បាទពិគ្រោះឲ្យហើយរកមើលវិធីសាស្ត្រ ឬក៏ស្វែងរកនៅប្រភេទផលិតផលណាដើម្បីយកមកទៅទទួលទានណាបាទឬក៏រកអំពីបញ្ហានៃការចាប់ផ្ដើមមហារីកពវៀនធំរបស់យើងបាទការសងបាតកាមើចឹងណាបាទបើយើងឲ្យយកចាប់ទៅ50ឡើងអាចមួយឆ្នាំពីរឆ្នាំយើងទៅសងមើលម្ដងក៏បានដែរបាទมันអស់ល ুই ច្រើនទេហើយក៏មិនសូវជាឈឺចាប់អីប្រមាណដែរទេអត់ទេបាទអញ្ចឹងណាបងប្អូននេះគឺជាបញ្ហាហើយយើងស្ដាប់មើលដំណរពួយយើងមានរឿងនឹងអត់អាចដំណរពួយដែរមកពីហ្សែនដែរណាហ្នឹងណា បាទអញ្ចឹងនេះគឺជារឿងដែលលោកអ្នកត្រូវពិចារណាហើយសញ្ញាមួយទៀតដែលយើងគិតថាវាអាចកើតទៅជាជំងឺ Caracter Cancer ឬក៏ជំងឺ Bowel Cancer ឬ Colon Cancer ជំងឺមហារីកពោះវិលធំនេះបាទវាតេកតងទៅនឹងការបត់ជើងមកមានឈាមយើងបន្តបោះមកគឺមានឈាមជាប់នឹងនិមုတ်ហើយពេលខ្លះទៀតបន្តបោះមកគឺអស់និមုတ်ទៅគឺមានឈាមហូរមកស្រស់ស្រស់តែម្ដងជារាល់រាល់ពេលតែម្ដងឬក៏ អ្នកណាដែរបាទមានអារម្មណ៍ថាបတ်ជើងរួយហើយមិនអស់និមុខមិនអស់និមុខទេមានអារម្មណ៍ចឹងបាទបတ်ជើងហើយដូចជានិមុខមិនទាន់អស់ទេនៅក្នុងនោះដូចជាជើងបတ်ជើងរហូតបាទហើយជាប្រចាំហ្នឹងរយៈពេលវែងអញ្ចឹងហ្នឹងយើងគួរតែជួបគូបែតហើយកន្លែងហ្នឹងបាទខ្ញុំមិននយអំពីអ្នកដែលកាត់ជំងឺរឺដងបានទេ ប៉ុន្តែក៏វាតែកតងគ្នាដូចគ្នាដែរយើងថារឿងដងបាតរឿងដងបាតក៏ប៉ុន្តែរឿងដងបាតមានពីរប្រភេទ External hemorrhoids និង Internal hemorrhoids ដែលខ្ញុំធប់ជំៀបជូនបាទ Internal hemorrhoids មានន័យថារឿងដងបាតផ្នែកខាងក្នុងគឺនៅក្នុងរិតតាល់នេះឯងអញ្ចឹង External យើងអាចស្ទាបប៉ះមើលឃើញនៅខាងក្រៅវាមិនជាបញ្ហាទេប៉ុន្តែនៅខាងក្នុងវាអាចតតងទៅនឹង prolift បាទមកពី teral មកពី prolift ដែលដោះពកនៅខាងក្នុងដូចគ្នា អញ្ចឹងបើសិនជាយើងមាន DNA ចងរៃច្រើនកោសិកាមហារាជនឹងវានឹងធ្វើឲ្យយើងងាយនឹងលុតលាស់ទៅជាមហារាជបានបាទអញ្ចឹងបងប្អូនអញ្ចឹងសរុបមកវិញធាក់តងទៅនឹងបាទការបង្កឲ្យនឹងបាទអីគេបងប្អូនសញ្ញារបស់វាយើងបានដឹងហើយយើងបានដឹងទាំងអស់គ្នាហើយគេបាទហើយថ្ងៃនេះយើងមិនបានលំអិតមែនក៏ប៉ុន្តែយើងអាចបានទទួល បាទនៅ program ជាលក្ខមួយដែលយើងអាចយកទៅពិចារណាបានក៏ប៉ុន្តែមិនមែនរៀនពេទ្យទៅថាអូអានឹងនិយាយ klei klei អញ្ចឹងស្រួលបើយើងរៀនអំពីប្រធានបတ်មួយ topic បាទ Karen Cancer មួយនិយាយថាអូខេរៀនតាមប៉ុណ្្នឹងចុះបែរគេរៀនពេទ្យលឿនស្អីមិនមែនទេមិនមែនអញ្ចឹងទេអានេះខ្ញុំយកមកសម្រាប់ញុំយកមកសង្ខេបបាទដើម្បីឲ្យលោកអ្នកងីនឹងយល់ទេបើមិនជារៀនមិនអញ្ចឹងទេ យើងតិកតងទៅនឹងយ ூட் បាទយ ூட் Excel បាទវាតិកតងទៅនឹងការជាទូទៅកោសិការបស់យើងណាបាទគឺវាកាត់មកហើយវាងាប់ទៅវិញវាកាត់មកហើយវាងាប់ទៅវិញវាកាត់ទៅហើយវាងាប់ទៅវិញដោយជាស្រឹកឈើដែលលាស់ត្រួយហើយជ្រុះទៅហើយដោះលတ်ថ្មីមកឡោះមកទៀតដូចគ្នាដែរបាទអញ្ចឹងមហារិច្ចទាំងអស់មិនមែនតែ Current ទេមិនមែនតែមហារិច្ចពមានធំទេ បាទចូលទៅជ្រៅទៀតគេលោកបងប្អូនជាអ្នករៀនប៉ែតអីគាត់អាចយល់ដែរបាទគាត់បានទេសនាណាបាទអញ្ចឹងមារីចទាំងអស់នៅក្នុងខ្លួនរបស់យើងគឺវាតេតតងទៅនឹងគេហៅថាមយូសែលមយូសែលបាទគឺអឹមកពពួកកាសេកាដែលវាបាទដែលវាលូតលាស់ហើយវាត្រូវងប់ទៅវិញដូចជាស្លឹកឈើអញ្ចឹងចាញ់ត្រួយហើយវាត្រូវជ្រុះຕະឡប់ទៅវិញពេលដែលវាទុំទៅក៏ប៉ុន្តែអានេះវា ອັນນີ້ເວເອອໍເດເວຄອນໂທຣນມີເລຫັ້ນຖ້າອັນຄອນໂທຣນບໍ່ມີເວມັນອາຍກ룹ກອງບານນະອັນຈັ່ງໃນເປດແດກາສິກາຫນຶ່ງລູດລ ó ຫາຍເວອັດງວບໂຕໄວວີອາມຕະໃນເປດນັ້ນເວបន្តການລູດបន្តទៀតពង្រីກຄົນເວបន្តទៀតເວຈັບອາເຊលຈົ່ງវិញອາກາສິກາຈົ່ງវិញນັ້ນឲ្យລູດລ ó ຫຼອຍໂດຍເວໄດ້ໃນເປດນົງອ້າຍໄດ້ເຈິງຫາຖ້າ મ ະຫາລີກກາດຫຼັງບາອັນນັ້ນນະបងប្អូនយើងទៅຢູ່ກະໄລຫນຶ່ງເ퇴បងប្អូនກໍឲ្យບານເວຈ െയി ງមកໂດຍຂົມ មានកតាជំរុញបើយើងញ៉ាំស្រាយើងជក់បារីញ៉ាំសាច់ញ៉ាំអីថែមទៀតចឹងតែអ្នឹងវានាំឲ្យកាត់កាន់តាខ្លាំងទៅអូខេបាទឥឡូវថ្ងៃនេះយើងបានដឹងអំពីអីគេបងប្អូនបាទអមអក្សរវាហើយបាទឥឡូវយើងមកដឹងអំពីអំពីវិធីអីគេបងប្អូនបាទ សញ្ញាបាទយើងដឹងពីសញ្ញាសិនបាទសញ្ញាសំខាន់សំខាន់មិញយើងបានដឹងពីអក្សរតੂទៅហើយមានដូចគ្នាប៉ុន្តែឲ្យតែមានអញ្ចឹងស្ទតែមហារាជពលធំទេក៏ប៉ុន្តែឥឡូវយើងមកដឹងអំពីសញ្ញារបស់វាបាទដែលអឹមចំបាច់ចំបាច់មួយមួយបាទឧទាហរណ៍ថាយើងកើតកដោយយើងមិនទាន់កើតកដោយវាមានអក្សរមួយមួយសំខាន់ដែលយើងត្រូវដឹងទៅតាមដំណាក់កាលរបស់វាទៅតាមដំណាក់កាលរបស់វាបាទ អញ sea... no like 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 the... ្ចឹងប្រសិនបើយើងកើតដំណាក់កាលទី1ទី2អញ្ចឹងមករីកពហុវិនធំនេះវាមានច្រើនដំណាក់កាលណាមិនមែន1 2 3 4ទេវាមានច្រើនជាងនឹងបាទអញ្ចឹងវាមាន1 2 3 4មិនក៏ប៉ុន្តែវាមាន1 A បាទហើយ1 AB 1C អីចឹងទៀតទៅវាមានប្របែកអញ្ចឹងទៅទៀតវាមានដំណាក់កាលទី2 2A 2B 2C បាទវាមាន 3A 34អីចឹងណា C1 C2 អីចឹងទៅណាឧទាហរណ៍ណាបាទវាមានច្រើនអញ្ចឹងទៅទៀត3 4ដំណាក់កាលរបស់វាអញ្ចឹងកម្រិតរបស់វាណាបាទអញ្ចឹងវាមានទី4អញ្ចឹងទៅបាទវាមាន 4A 4B 4C អីចឹងទៅបាទវាមានទៅតាមដំណាក់កាលរបស់វាក៏ប៉ុន្តែខ្ញុំបញ្ចង់ឲ្យបងប្អូនដឹងទាំងអស់លំអិតអញ្ចឹងទេគឺវាអត់ងាយវាចំណាយពេលច្រើនណាស់ អញ្ចឹងយើងគ្រាន់តែដឹងថាបើសិនជាយើងចាប់ដើមកើតវាដំណាក់កាលទី1ទី2អីហ្នឹងតើវាមានអក្សរអីដែលយើងអាចសំកល់បករុំជាមួយនឹងអក្សរដែលយើងមានទូទៅហើយនឹងអបិសេះដែលយើងអាចយកមកកត់ចំណាំបាននឹងគឺយើងមានអក្សរទុនលិមួកឬក៏យើងមានអក្សររាកបាទទល់ហើយនឹងរាកញឹកញាប់ហើយអាចនិមួករបស់យើងមានឈាមញឹកញាប់យើងតែគិតទៅថាយើងអាចហើយ ហើយអាយុរបស់យើងអាចថាលើសពី50ឡើងកាន់តែប្រឈមហើយបើអ្នកដែលក្រោម50ក៏អាចមានដែរមិនធម្មតាទេណាគ្រាន់ថាវាកម្រិតវាទៀបជាងបាទអញ្ចឹងអានេះប្រសិនបើយើងកាត់ដំណាក់កាលទី1ទី2យើងទលិមួកញឹកញាប់រយៈពេលវែងហើយរាករយៈពេលវែងខ្លីអញ្ចឹងរាកបាត់រាកបាត់ហើយកាត់វិញហើយនេះមកយើងមានឈាមអាហ្នឹងយើងត្រូវទៅជួបគូពេទ្យដើម្បីស្វែងរករោគសញ្ញារបស់វាបាទ ហើយប្រសិនបើដំណាក់កាលទី3របស់យើងកើតឡើងទី1ទី2មិញយើងដឹងហើយដំណាក់កាលទី3មួយទៀតបាទកើតមួយទៀតវាមានបញ្ហាឲ្យយើងអាចដឹងបានដែរបាទនិមុខរបស់យើងគឺវាផ្លាស់ប្តូរតម្រង់ទៅហៅតែ shape របស់វាហ្នឹងណាបាទវាចាប់ដើមនិមុខរបស់យើងមកគឺវាមានតម្រង់អត់មូលទេវាមករៀបសម្បែតរៀបស្រួយអីចឹងទៅអញ្ចឹងហ្នឹងក៏យីហើយចុងកាស់ទៀតវាអាចធ្វើឲ្យយើងមានឈាមជាប់មកជាមួយនិមុខឬក៏ យើងពិបាកនៅក្នុងការបတ်ជើងតែម្ដងបាទអាការពិបាកបတ်ជើងលឹះពីមួយខែទៅនិមុខរបស់យើងមានតម្រងក្បៀតមកមានឈាមជាប់មកបាទបတ်ជើងឲ្យមានអារម្មណ៍ថាមិនអស់និមុខទេហើយរយៈពេលប្រហែលជាចាប់ពីមួយខែឡើងទៅចាំបាច់លោកអ្នកត្រូវតែទៅជួបជាមួយនឹងបាទកោបែតភ្លាមដើម្បីស្វែងរករោគវិនិច្ឆ័យឲ្យតាន់ពេលវេលាដើម្បីយើងព្យាបាលវាឲ្យបានជោគជ័យបាទបើមិនអញ្ចឹងទេ អាចមិនវែងទេកន្លែងហ្នឹងបាទអញ្ចឹងបងប្អូនអញ្ចឹងខ្ញុំនិយាយនេះមិនបំភ័យបងប្អូនដែលការជំនឿមហារាជពវៀនធំទេណាហើយជំនឿមហាវិជ្ជាពវៀនធំនេះបើយើងស្ៀបបາງតាន់ពេលយើងមានឱកាសឆ្នះច្រើនមែនតើបាទឆ្នះវាច្រើនមែនតើអញ្ចឹងឥឡូវយើងមកដល់អឺបាទចំណុចសំខាន់សំខាន់តទៅទៀតដូចនេះ បងប្អូនដែលខ្ញុំជាជំនាបជន់មិញហ្នឹងគឺមហារាជព្រវិញ្ញធំគឺមានដំណាក់កាលពី1ទៅ1ពី1ទៅ1បាទហើយការព្យាបាលហ្នឹងក៏វានឹងទៅតាមដំណាក់កាលដែរអញ្ចឹងមិញយើងបានដឹងអំពីセกគេហៅថាセกរបស់វា1 2 3 4បាទអញ្ចឹងវាមាន 1A 1B 1C 2A បាទ 2C 2B 2C អីចឹងទៅបាទហើយឥឡូវនេះកុំអោយល់ທາງមហារាជព្រវិញ្ញធំឬក៏មហារាជហ្នឹងមានតែ4ដំណាក់កាលមិនមែនទេគឺមានច្រើនជាងណា រាន់តើគេកំណត់អាដំណាក់កាលនឹងតាមបៃអីតាមបៃងាយស្រួលក្នុងការកំណត់បាទអការព្យាបាលបាទព្រោះការព្យាបាលមានលក្ខណៈខខគ្នាបាទខខគ្នាណាបាទអូខេឥឡូវយើងទៅមើលថាតើ streak 1 1នឹងវាមានអីខ្លះដែលគេឲ្យ stick មិនមែននៅសក់សក់មិនមែនទៅជုပ်កូពេទេបាទកូពេតើអូអ្នកឯងកាត់ប្រភេទ1អូអ្នកឯងកាត់ប្រភេទ2អូអ្នកឯងកាត់ប្រភេទ3អ្នកឯងកាត់ប្រភេទមិនមែនអញ្ចឹងទេ បាទអត់អញ្ចឹងទេតម្រុំនិងគ្រូពេទ្យរករោគវិនិច្ឆ័យឲ្យយើងថាយើងដំណាក់កាលទីប្រមាណនឹងបាទគេយើង bistouri លើអីបាទដើម្បីឲ្យយើងបានដឹងគេប្រើលើអីខ្លះបាទបានកំណត់នៅបាទស្រេចនៅដំណាក់កាលរបស់ជំងឺមហារីកនេះបាទមែនចេះថាទេណាមែនមើលអីក៏ឲ្យថាអូប្រហែលជាដំណាក់កាលទី3អូប្រហែលជាដំណាក់កាលទី4មែនអញ្ចឹងទេមិនមែនអញ្ចឹងទេណាបាទកុំឲ្យមានការយល់ច្រឡំ ឬគាត់តែគោះពោះហើមហើមអូគាត់កាត់ដំណាក់កាលទី4អត់ទេអត់ទេមែនចឹងទេកន្លែងហ្នឹងបាទអញ្ចឹងគូពេទ្យគាត់មិនអាចធ្វើអញ្ចឹងបានទេហើយយើងក៏ចាប់ដើមភ័យទៅដល់ផ្ទះគេងមិនលក់ត្រូវការជំងឺអារម្មណ៍ឯផ្សេងទៅទៀតបាទអញ្ចឹងណាអញ្ចឹងតេតតងទៅដឹកការធ្វើអារោគវិនិច្ឆ័យរបស់យើងហ្នឹងគឺយើងមានអឺចៅថាមូលដ្ឋានគ្រឹះមួយដែលយើងប្រើវិធីមួយដែលយើងអាចបោះវែងដើម្បីធ្វើរោគវិនិច្ឆ័យ បាទអីគេត定ជាមួយនឹងដំណាក់កាលមហារិជ្ជរបស់យើងបានណាណាបាទដែលអឹមគេនៅក្នុងពេទ្យគេហៅថាអឹមអីគេឧបករណ៍មួយដែលមានកំណត់វាដូចសម្រាប់កំណត់រកដំណាក់កាលរបស់វាហ្នឹងណាបាទឧបករណ៍ standard មួយដែលគេអឹមកំណត់ថាវាដំណាក់កាលមួយណាគេយកមកប្រើសម្រាប់ កំណត់ដំណាក់កាលមហារិកនឹងនៅពេលដែលយើងបានទៅជួបគូពេទ្យនឹងគឺគេប្រើឧបករណ៍ឈ្មោះថា QNDM បាទ TNM TNM នឹងគឺជាឧបករណ៍មួយដែលវាអឹមបញ្ជាក់យើងថាយើងនៅក្នុងដំណាក់កាលទីប្រមាណឬក៏ステージទីប្រមាណគេយីបាទអញ្ចឹងនៅពេលដែលយើងបានដឹងហើយយើងប្រើចំណុចនេះបានយើងអាចកំណត់ទៅលើอาการអ្នកជំងឺបាននៅកន្លែងហ្នឹងបងប្អូនបាទបើសិនជាអត់ទេគឺ យើងអាចកំណត់ថាយើងមិនអាចអគុយពីនិតពោះនឹងហើយយើងស្ដាប់ហើយយើងថាអូអានឹងមហារិកទីប្រមាណអត់អត់បានអញ្ចឹងទេអញ្ចឹងចំណុចមួយនេះប្រព័ន្ធដែលយកមកពីនិតនេះគឺជាប្រព័ន្ធដែលទទួលស្គាល់ពីអង្គការសុខភាពពិភពលោកបាទប្រព័ន្ធដែលគេប្រើបាទអមទូតទាំងអន្តរជាតិតែម្ដងដែលគេអាចកំណត់ឲ្យយើងបានថាយើងគឺជាបាទគឺជាអីគឺអ្នកដែលមានបញ្ហាមហារិកដំណាក់កាលទីប្រមាណហ្នឹងណា បាទហើយដើម្បីយើងអាចកំណត់បានហើយយើងក៏ចាប់ផ្ដើមរកវិធីដើម្បីផ្ជាបាល់អញ្ចឹងដំណាក់កាលទី1ដែលគេហៅថាដំណាក់កាល primary tour គេកំណត់ទៅលើដុំពករបស់យើងដំណាក់កាលនឹងគឺគេចង់និយាយអំពីដុំពករបស់យើងនឹងបាទតកតងទៅនឹងดុំនឹងថាតើវានៅធំប៉ុណ្ណាកម្រិតណាវារីកដែរអត់ប្រចាំខែប្រចាំ សព្ដាដែលយើងតាមដានវាឃើញហ្នឹងអញ្ចឹងណាបងប្អូនបើយើងមានដុំនៅក្នុងហៅ to me នៅក្នុង column របស់យើងហ្នឹងតើអាដុំហ្នឹងវាគឺជាដុំ cancel ដុំហារីកឬក៏អាចរិចលឿនដែរឬក៏អត់បើស្ថិតនៅក្នុងដំណាក់កាលណាដែលគេតាមដានតើនៅខែនេះវាប៉ានេះដល់ពេលខែក្រោយទៅវានៅតែប៉ុណ្ណឹងអាហ្នឹងគេគិតថា machine ហ្នឹងគឺវាវោះវែងទៅគេដឹងថាអូអាហ្នឹងអាចដំណាក់កាលទី1អីចឹងទៅអញ្ចឹងណាបងប្អូនណាបាទ អញ្ចឹងយើងអាចដឹងបានអញ្ចឹងដូចនេះនេះហើយគឺយើងអត់អាចឆ្លើយបានប៉ុន្តែម៉ាស៊ីនគឺឆ្លើយបានដើម្បីអីដើម្បីកណាយយើងទៅតាមដានអញ្ចឹងយើងដឹងថាបើដំណាក់កាលទី1យើងត្រូវតែព្យាបាលវាឲ្យបានតន់ពេលវេលាកុំឲ្យវិឈានដល់ដំណាក់កាលបន្ទាប់ទៀតអញ្ចឹងណាកម្រាមហារិទ្ធនឹងវាវិវត្តបាទវាឆ្លៀនពៀនទៅកលែងផ្សេងផ្សេងទៀតនៅក្នុងប្រវៀនធំខ្លួនឯងឬក៏ នៅកន្លែងផ្សេងសាច់ផ្សេងនៅក្នុងព័វិលធំខ្លួនឯងអញ្ចឹងព័វិលធំខ្លួនឯងឬក៏ទៅព័វិលតូចឬក៏ទៅថ្លើមឬក៏ទៅសួតទៀតបាទអញ្ចឹងដោយសារនៅក្នុងព័វិលរបស់យើងវាមានដុំនៅក្នុងជាងព័វិលខាងក្នុងក៏ប៉ុន្តែវាមានแลមឡូតវាមានកូនកណ្ដុលហើយនៅក្នុងនឹងកូនកណ្ដុលគឺជាអឹម អ្នកដែលគ្រប់គ្រងមីរោកនៅតាមច្រនឈៀមចឹងនៅពេលដែលមានមហារាជនៅក្នុងនឹងវានឹងចូលទៅក្នុងកូនគណ្ឌលកូនគណ្ឌលនឹងហាមបោងបាទហើយវាក៏បញ្ជ្រីបចូលទៅក្នុងច្រនឈៀមវាក៏ចាប់ផ្ដើមរត់បាទទៅកន្លែងសុទ្ធឬក៏ថ្្លាមរបស់យើងចឹងហើយបានជាអ្នកកាត់ជំងឺប្រវៀនធំរំរាយគឺមានបញ្ហាទៅដល់ថ្្លាមមានមហារាជដល់ថ្្លាមអាចមានមហារាជទៅដល់សុទ្ធដែរនេះគឺជាមូលហេតុបាទដូច្នេះដំណាក់កាលទី1 គឺគេត定តទៅនឹង primitive trumer បាទអធីនឹងយើងថា TNM នឹងបាទ T នឹងគឺគេឲ្យយើងទៅតាមដានឲ្យច្បាស់លាស់ដើម្បីគ្រប់គ្រង acoustica trumer នឹងឲ្យបានដើម្បីកុំឲ្យវាឆ្លៀងពីទៅកលែងផ្សេងទៀតរៀលដាល់មិនឆ្លៀងពីនេះរៀលដាល់ប្រាប់ពាក្យឆ្លៀងដាល់ដូចឆ្លៀងពីគោខៅពេចបាទរៀលដាល់ទៅកលែងផ្សេងទៀតដែលយើងពិបាកនៅក្នុងការព្យាបាលណាបាទហើយមួយវិញទៀតបាទ អឹមគេប្រើម៉ាស៊ីនហ្នឹងតកតងជាមួយនឹងអ َن ហ្នឹងមប៉េតថាលណូសអញ្ចឹងគេតកតងទៅនឹងការមហារិចដែលឆ្លៀនពៀនឬក៏រៀលដាល់ទៅដល់កូនកណ្ដោលហើយអញ្ចឹងថ្ងៃមុនបាទបងប្អូនមិត្តភ័ក្តិខ្លះឬក៏ប្រិយមិត្តខ្លះក៏ថាខូប៉េតអេកូទៅឃើញមានកូនកណ្ដោលរឹកធំធំនៅក្នុងពវិលយើងច្រើនបាទហើយបច្ចុប្បន្នទៅបังកอกអីចឹងទៅបច្ចុប្បន្នទៅប្រទេសថៃអញ្ចឹងទៅគេមិនទាន់ដល់ថាយ៉ាងម៉េចទៅទេ តែបន្តទៀតទេអញ្ចឹងកាលនេះគឺឲ្យតាបៀនមហារិខរឹមដល់ដំណាក់កាលធ្ងន់ធ្ងរវាធ្វើឲ្យកូនកណ្ដុលរបស់យើងគេហៅ Tailenup វារិចធំមែនតែនបាទនៅពេញតពុះឲ្យយើងចាប់ផ្ដើមចុកពុះយើងចាប់ផ្ដើមហើមពុះកាងពុះរហូតហើយកាលនេះបាទពិបាកទ្រាំមែនតែនអ្នកដែលមានជំងឺនឹងហ្នឹងណាបាទអញ្ចឹងកាលនេះគឺចំណុចឥនដែលយើងហៅថា QNM បាទមកពី Linot นឹងគឺជាងត្រូវត្រួតពិនិត្យទៅលើកូនកណ្ដុលដែលមាននៅក្នុងពវៀនរបស់យើងបាទឥឡូវនេះតําបេកំណត់មួយទៀតគឺយើងត្រូវប្រើវិធីមួយទៀតនៅចំណុចដែលយើងមិនទាន់ចាប់ឯបងប្អូន TNM យើងមិនដឹង N ទេឥឡូវយើងមកដល់ M ម្ដងបាទ TNM បាទអញ្ចឹង M នឹងគឺតកតងទៅនឹងការរិចរ iel ដាល់ពី column នឹងចូលទៅផ្នែកដទៃទៀតនៃខ្លួនរបស់យើងដូចជាสูตรបាទឬក៏ថ្លើមរបស់យើង ដូចនេះដំណ្នាក់ការដែលគេឲ្យបាទដំណ្នាក់ការវាទៅតាមនឹងប្រសិនបើវានៅក្នុងដំណ្នាក់ការទី1គឺយើងងាយនឹងព្យាបាលបានជោគជ័យហ่ะយើងកាប់យើងច្រាប់យើងប្រើវិធីព្យាបាលបានប៉ុន្តែមកដល់ដំណ្នាក់ការទី2រៀងពិបាកបន្តិចដំណ្នាក់ការ M ហ្នឹងគឺឆ្លងដល់កូនកដុលដំណ្នាក់ការ N ហ្នឹងណាដែលដំណ្នាក់ការទី3គឺវាឆ្លងដល់សូត្រទៅដល់ថ្លើមរបស់យើងទៀតវាធ្វើឲ្យយើងព្យាបាលគឺបរាជ័យភាកច្រើនដូច្នេះ ខ្ញុំបានជំរាបជូននឹងទទួលព័ត៌មានថាគាត់ទៅដល់ប្រទេសថៃពេលខ្លះទៅដល់ប្រទេសថៃគេចាប់ដាក់វិនិច្ឆ័យโรคគាត់ឃើញថាដល់ដំណាក់កាលទី3ទៅហើយអញ្ចឹងសូមផ្សាយវីដេអូមួយនេះទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាណាបាទសូមបងប្អូនប្រយ័ត្នប្រយែងសូមបងប្អូនត្រួតពិនិត្យมันមិនមិនជាការបំភ័យប៉ុន្តែយើងត្រូវតែថែទាំបាទយើងត្រូវតែប្រឆោមមុខណាយើងត្រូវតែបន្តបន្តបាទ ហើយដំណាក់កាលទី3នេះវាពិបាកជាបាល់នៅក្នុងការវះកាត់វាពិបាកបាទប៉ុន្តែវាមានជំរើសរបៀបបាច់ទៀតអញ្ចឹងយើងចាំទៅបន្តិចទៀតបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអឺពេលខ្លះយើងយើងត្រូវមានការថែដីសាសុខភាពប៉ុន្តែយើងកំភៃកំភៃណាបាទព្រោះយើងត្រូវដឹងថាបញ្ហាសុខភាពវាជាកត្តាសំខាន់ហើយពេលអ្វីដែលខ្ញុំជំរាបជូនទៅបងប្អូនខ្លះប្រហែលជាកំពុងតែសង្ស័យខ្លួនឯងប៉ុន្តែកំភៃព្រួយ ណាបងប្អូនព្រោះអារម្មណ៍ភ័យព្រួយវាធ្វើឲ្យបងប្អូនអាចនឹងប្រឈមមុខនឹងបញ្ហាច្រើនអញ្ចឹងបងប្អូនកុំទាន់ភ័យកុំទាន់ព្រួយគ្រាន់តែថាយើងត្រូវថែទាំណាសុខភាពយើងយើងត្រូវតែថែទាំហើយបាទយើងមិនអាចទុកសុខភាពយើងចោលបានទេមិនអញ្ចឹងមែនទេបងប្អូនណាបាទត្រូវថែទាំសុខភាពយើងយ៉ាងម៉េចថែទាំសុខភាពយើងតាមរយៈការដែលយើងទទួលទានអាហារឲ្យបានប្រយ័ត្នប្រយែងអញ្ចឹងទៅបាទ ហើយយើងត្រូវប្រយ័ត្នប្រយែងគ្រប់សពបែបយ៉ាងតាមអ្វីដែលខ្ញុំជំរាបជូនទៅខាងដើមអញ្ចឹងមកណាបាទហើយគូពេតគាត់មានចំណាញគាត់គាត់ធ្វើចំណាត់ការទៅតាមដំណាក់កាលនីមួយៗបាទអញ្ចឹងតកតងទៅនឹងអឹមបញ្ហាដែលយើងកើតមានឡើងណាបងប្អូនទាំងអស់គ្នាមែនទេបាទអញ្ចឹងកាលនេះបងប្អូនត្រូវតែមានស្មារតីទាំងមុំកុំកុំតន់ភ័យកុំតន់ព្រួយបាទឥឡូវយើងមកដល់ចំណុចបន្តមួយទៀតបាទដូចជារៀបយូឲ្យបាទ អញ្ចឹងអឺចំណុចបន្តមួយដែលយើងត្រូវបន្តជម្រាបជូននេះគឺការព្យាបាលបាទប្រហែលជាបងប្អូនចាប់បានស្វែងយល់កន្លែងហ្នឹងណាមកដល់ព្យាបាលចង់ដឹងកន្លែងការព្យាបាលមើលមហារាជគេព្យាបាលបែបម៉េចអញ្ចឹងមហារាជបាទគឺមានដំណាក់កាលនឹងហើយដែលយើងត្រូវព្យាបាលទៅតាមដំណាក់កាលរបស់វាដែរមិនមែនយើងព្យាបាលដូចគ្នាទាំងអស់ទេណាបាទប្រសិនបើឋិតនៅក្នុងដំណាក់កាលដំបូងឬក៏បាទដំណាក់កាលទី01 បើយើងរកឃើញដុំ thrombus ឬក៏ដុំ phlebit ដុំសាច់នៅក្នុងព В ានធុំណារបស់យើងតាមរយៈការសុងបាតបាទយើងអាចប្រើវិធីព្យាបាលដោយការកាត់យកសាច់នឹងយកមកມັນចាំបាច់វាកាត់ទេបាទកាត់យកសាច់ដោះនឹងចេញមកបានតាមរយៈប្រើឧបករណ៍ទំនើបឥឡូវនេះມັນចាំបាច់វាកាត់ពោះទេអញ្ចឹងយើងសោកចូលទៅក្នុង speculum បាទ យើងទៅប្រើម៉ាស៊ីនប្រើកាមេរ៉ាយើងអាចកាត់យកចេញមកបានគេយេបាទឧបករណ៍ដូចជាខ្សែអញ្ចឹងតែកវាកាត់យកមកអានឹងគឺដំណាក់កាលតូចៗដំណាក់កាលទី1ណាបាទប៉ុន្តែដល់ដំណាក់កាលទី2វាមានកូនកណ្ដុលឆ្លងទៅដល់កូនកណ្ដុលហើយគ្រប់ពេញកូនកណ្ដុលហើយដូច្នេះការវះកាត់ដែលយើងកាត់តែសាច់យកមកហ្នឹងយើងអាចកាត់បានប៉ុន្តែគាត់នឹងយកមកធ្វើបៃរូស៊ីឬក៏ធ្វើគេហៅフェスアស៊ីតបាសឡៃ ដើម្បីឲ្យដឹងថាយើងមានកោសកម្មារាជឬក៏អត់ទេកន្លែងហ្នឹងណាព្រោះតែបន្តឯព្យាបាលដោយការកាត់សាច់ដុំបាទចេញមកទេបាទអត់កាត់អញ្ចឹងទេដូច្នេះត្រូវការបើចង់វះកាត់យើងចាំបាច់ត្រូវតែវះកាត់បើពោះនឹងតែម្ដងបើពោះដើម្បីបាទវះកាត់បើពោះវិញកន្លែងដែលដោះដុំនឹងជឿមើលនឹងចេញហៅកូនកណ្ដុលដែលវាខូចខាតធំរីកធំអីទាំងអស់ហ្នឹងត្រូវយកវាចេញដែរ ដើម្បីកំឲ្យវាផ្ទុះបែករលួយអញ្ចឹងណានេះគឺត្រូវបើកពោះហើយដំណាក់កាលបាទអឺទី2ណាទី2ទី3ហ្នឹងបើសិនជាវាមានដល់ដំណាក់កាលធ្ងន់អញ្ចឹងយើងត្រូវវះបើកពោះបាទដើម្បីកាត់យកពូវៀនដែលខូចខាតចេញឬក៏យើងកាត់យកកូនកណ្ដុលនឹងចេញបាទដើម្បីទុកឲ្យសាច់ដែលនៅល្អៗហ្នឹងកាត់នឹងមិនមែនកាត់តែកន្លែងខូចទេណា កាត់ដល់សាច់ល្អតែម្ដងដើមបីអីដើមបីຕົកឲ្យពវៀនធំដែលយើងកាត់នឹងវាជាជាប់គ្នាវិញបានល្អហើយអឺយើងគិតមកបើមានធម្មមម៉ាត់កលាស់ហ្នឹងហើយបើយើងកាត់ជ្រឿនពេកក៏វាអស់ដែរអញ្ចឹងណាបាទអញ្ចឹងມັນកំណត់ទេបើសិនជាវារីដាល់បាទបានប្រមាណភាគរយយើងធ្វើប្រហែលហ្នឹងទៅតាមជាក់ស្ដែងអញ្ចឹងមកខ្ញុំតាំងតើរំលឹកថាឲ្យមានអាការៈមេរុសញ្ញាហ្នឹងព្រោះជួបកពេទ្យដើម្បីព្យាបាលតាំងពេលវេលា បាត់ទុកជួបវារ eal ដល់រហូតដល់អស់ពលវិញធំបាទហើយបាត់ជើងឱកាសមានដាក់ថងស្ពីនឹងឯងនេះគឺជារឿងនៃបងប្អូនយើងទាំងអស់គ្នាត្រូវបាទតែដឹងអញ្ចឹងការព្យាបាលជំងឺមហារីកបាទគ្រប់ទាំងអស់គឺវាស្ថិតនៅលើ streak ស្ថិតនៅលើដំណាក់កាលរបស់វាមិនមែនបើយើងទុកឲ្យវាទុំជូហើយហើយក៏មិនទូគ្រូពេទ្យជួយឲ្យបានទេកន្លែងហ្នឹងណាបាទអញ្ចឹងអ្វីដែលខ្ញុំជម្រាបជូននេះបាទគឺគ្រាន់តែជាចំណុចចាប់ផ្ដើមដើម្បីឲ្យលោកអ្នក សង្ស័យខ្លួនឯងទៅរកគូពេទ្យទៅគូពេទ្យគាត់នឹងបញ្យលបន្ថែមច្រើនទៀតហើយកន្លែងហ្នឹងណាបាទអញ្ចឹងការព្យាបាលជំងឺមហារីករបស់ខ្ញុំជំៀបជួនអញ្ចឹងដល់ដំណាក់កាលទី1យើងមិនចាំបាច់វាកាត់ពោះទេមហារីកខលមមហារីកពเวณធំយើងគ្រាន់តែកាត់សាច់នឹងយកមកបាទបានបាទក៏ប៉ុន្តែតាម Speculum បាទតាមកាមេរ៉ាដាក់ចូលទៅតាមពិបាកទៅណាបាទអញ្ចឹងបងប្អូន ដំណាក់កាលទី2ប្រសិនជារៀនដាលដល់កូនកដលដល់អីយើងត្រូវវះបើកពោះដើម្បីកាត់យកសាច់ចិញ្ចដែលតកតងជាមួយនឹងការរៀនដាលរបស់មហារិទ្ធទៅដល់កូនកដលដំណាក់កាលទី3បាទវាយុទ្ធយាវនៅក្នុងការព្យាបាលពេលខ្លះខ្ញុំគិតថាដំណាក់កាលទី3នេះតាមបទពិសោធន៍គឺលំបាកបើទៅបីជិះវះកាត់បន្សើបានផលដែរបាទអញ្ចឹងហើយជម្រើសដំណាក់កាលទី3អ្នកនៅបរទេសបាទ ឬក៏អ្នកដៃកំពុងតែទៅឆ្ងាយហ្នឹងណាដៃកំពុងតែខ្ញុំជំរាបជូនថាអឺដឹងខ្លួនហើយហើយបានទៅដល់ឆ្ងាយហើយហ្នឹងបើគឺអឺគ្រូពេទ្យគាត់ទាវះកាត់បើទៅបើទៅអឺប៉ែតបរទេសណាគេទាវះកាត់ហ្នឹងណាបើយើងអត់មានលទ្ធភាពទេមិនចាំបាច់វះកាត់ទេបាទយើងសូមឲ្យកពជាបាលតាមរបៀបវិធីផ្សេងក្រៅពីការវះកាត់ទៅ ណាពេលព្រោះបើសិនបើវាពេញរៀលអស់ទៅហើយហើយយើងទៅវាកាត់វាកាត់យកកឡៃណានឹងខ្ញុំសួរជាងតែមកយកកឡៃណាចេញបើពវៀនធំទាំងមូលវាអស់ទៅហើយវារៀលដល់ទៅដល់សួតទៀតវារៀលវារៀលដល់ទៅដល់ថ្លើមទៀតតែយើងអាចវាកាត់យកពវៀនធំចេញអស់ហើយយើងវាកាត់យកសួតយើងអស់ទៀតយើងវាកាត់យកថ្លើមយើងអស់ទៀតយើងរសអត់កឡៃនឹងហ្នឹងហ្អបងប្អូនណាអត់នោះទេមែនទេអញ្ចឹងកាលណាយើងវាកាត់ហើយយើងត្រូវចំណាយប្រាក់ សម្រាប់ព្យាបាលហើយបាទសម្រាប់ព្យាបាលហើយអញ្ចឹងយើងទៅបងប្រាក់មុនហ្នឹងបើគេវាកាត់ឲ្យយើងយើងຮູ້មិនຮູ້យើងបានផ្ដិតបីដៃសញ្ញាទៅទទួលស្គាល់រួចហើយអញ្ចឹងយើងខាត់អស់ប្រាក់ហើយអ្នកជំនឿមិនជារដែលនេះគឺជាអ្វីដែលខ្ញុំជំរាបជូនបងបងគ្រាន់ណបំនិងឲ្យបងប្អូនយើងបានពីគ្រោះគ្នាពីភាកសាគ្នាមុនពេលដែលយើងសម្រេចចិត្តធ្វើអ្វីមួយកន្លែងហ្នឹងបាទអញ្ចឹងមកដល់ដំណាក់កាលទី3ឬទី4ហើយយើងមិនចាំបាច់វាកាត់ទេកន្លែងហ្នឹងប៉ុន្តែគូពេគាត់ អត់ប្រាប់យើងទេបើយើងស្ម័គ្រចិត្តឲ្យគាត់ធ្វើក៏ធ្វើបើយើងទៅបងលួយឲ្យគាត់បាទអញ្ចឹងកន្លែងហ្នឹងឯងចាំយើងសុំគាត់ឲ្យបើយើងជាជនរងគ្រោះអ្នកជំងឺឬសាច់ញាតិយើងសុំឲ្យគាត់ជួយយើងវិញបាទឥឡូវអត់វាកាត់ទេវាកាត់អស់លុយច្រើនណាស់ខ្ញុំអត់មានលទ្ធភាពខ្ញុំសុំឲ្យលោកគ្រូជួយខ្ញុំក្នុងការព្យាបាលតាមរបៀបប្រើគីម៉ូបាទប្រើគីមីឬក៏ប្រើវិធីបាទ ធ្វើរ៉ាត់ជោធ្វើកម្មរិយស្មីអីផ្សេងបានទេបើគាត់ថាធ្វើបានបាទយើងក៏ជ្រើសរើសយកវិធីហ្នឹងល្អជាងការវិកាត់បាទកន្លែងហ្នឹងណាបងប្អូននឹងដល់វិធីព្យាបាលគឺកន្លែងក្តៅហើយអញ្ចឹងបងប្អូនយើងចែករំលែកគ្នាទៅបាទកន្លែងហ្នឹងខ្ញុំអត់ចង់ឲ្យបងប្អូនយើងឡងខ្លួនបាទដោយសារតែសោកស្ដាយណាជីវិតបាទហើយយើងធ្វើអីតាមតែ បាទតាមតែមហិច្ឆតារបស់យើងដែលយើងមិនបានដឹងហ្នឹងណាបាទមិនយើងមិនមែនគ្រូពេទ្យយើងធ្វើទៅយើងខាត់បងច្រើនមែនតេនខ្ញុំធ្លាប់តែប្រឹក្សាអឺសួរជាមួយបងប្អូនណាអឺជាពិសេសគឺស្ដាប់បាទខ្ញុំតែងតែស្ដាប់លោកគ្រូអ្នកគ្រូណាឲ្យសិក្សាបន្តតាមទៅតកជាមួយរឿងជីវច្រើនបាទដែលកើតមានឡើងពី1ពី2ពី3បាទហើយមួយទៀតតទៅមួយការដាប់លលីយកឈាមចាញ់ឈាមកក់ក្នុងលលីឈាមដក់ក្នុងលលីអីហ្នឹងបាទធ្លាប់ ស្ដាប់ធ្លាប់ដឹងហើយហេពវៀនធំមហារិទ្ធដូចគ្នាអញ្ចឹងបាទយើងទៅតែពីគ្រូគ្នាជីមុនសិនមុនយើងសម្រេចចិត្តឲ្យកូប៉ែតវាកាត់បើកដល់ធំហើយយកអញ្ចឹងបើខ្ញុំឧទាហរណ៍មិញណាបើពវៀនធំពេញអស់ហើយរៀលដាល់ទៅដល់កូនកដុលទាំងអស់រៀលដាល់ទៅដល់សួតរៀលដាល់ទៅដល់ថ្លើមតើយើងបើកយកអ្វីណាយើងយកពវៀនធំចេញអស់អូខេដាក់អីគេដាក់ក្ប្លោកឲ្យបត់ជើងរបស់ខាងក្រៅណាហើយចោះបើសិនជាសួតយកអស់ទេយកអស់សួតយើងรู้អត់ ហើយយកយកអស់ថ្លើមយើងនោះអស់រសតដាលនឹងហើយយើងបាំងធ្វើអីណោះកន្លែងហ្នឹងបាទយើងបាំងធ្វើអីអញ្ចឹងបងប្អូនយើងសូមអស្ចារ្យដៃបើសិនជាខ្ញុំជម្រាបជូនទៅប៉ះពាល់ដល់អាជីវកម្មអ្នកណែនាំងាយអ្នកណែនាំភីវនំអីណាសូមអស្ចារ្យផងពុកខ្ញុំជម្រាបជូននេះគឺពីក្តីស្រឡាញ់ពីបេះដូងទេมันបានមានបំណងវិបហាទេគាត់តែចង់ឲ្យបងប្អូនយើងទាំងគ្នានឹងចេះថែទាំសុខភាពបាទចេះវិធីប្រាប្រាស់ជំនាញខ្លួនឯងខ្លះមិនបានចាំតែពេទ្យទេ យើងត្រូវតែដឹងបាទហើយយើងយកទៅពិភាក្សាជាមួយអ្នកចេះដឹងបងប្អូនយើងដើម្បីទប់ស្កាត់អវ័យដែលយើងចំណាយអត់បានអត់ត្រូវខ្ទង់អត់ត្រូវខ្ទង់ហើយវាខាតច្រើនកន្លែងហ្នឹងបាទអញ្ចឹងកូពេកគាត់ចេះគាត់ចេះតែយើងក៏ត្រូវចេះដែរខ្ញុំខ្ញុំចង់ឲ្យបងប្អូនចេះជាងចេះខ្លាំងទៀតបាទផិតអីបងខ្ញុំថាអញ្ចឹងនៅពេលដែលអ្នកជំនួយចេះនៅពេលដែលបងប្អូនអ្នកជំនួយចេះ សួរឯងគ្នាសហាស្ដាប់គ្នាយល់បាទអញ្ចឹងបងខ្ញុំជម្រាបជូនបងប្អូនថាពេលដែលអ្នកជំងឺណាម្នាក់ឈ្មោះដែលមានសេចក្ដីឈ្មោះណាបេតើទៅពេទ្យហ្នឹងឲ្យសូមឲ្យមានអ្នកដែលមានចំណេះដឹងផ្នែកសុខភាពទៅជាមួយកុំកុំយកអ្នកដែលអត់អីសោះទៅជាមួយហ្មងប្របាក់និយាយគ្នាណាប្របាក់និយាយប្របាក់សម្រាប់ចិត្តឃើញទេបងប្អូនបាទអញ្ចឹងសូមឲ្យមានអ្នកដែលគាត់ចេះដឹងលឿនបញ្ហាសុខភាពនឹងទៅជាមួយដើម្បីឲ្យគាត់យល់ខ្លះពីបញ្ហាសុខភាពនឹងកុំឲ្យគាត់អត់យល់សោះអញ្ចឹងតើកាលណាគាត់អត់យល់អីសោះ យើងទៅនិយាយដូដាក់កណ្ដុគມືអញ្ចឹងណាបាទគឺងីងើងីងើបងប្អូនឯងឃើញគូມືកណ្ដុគទេវាមិនដើមមានទេមែនទេបងប្អូនนาะបាទអញ្ចឹងរូបភាពនឹងវាអាចឆ្លោះបញ្ចាំងឲ្យយើងឃើញបានណាកន្លែងហ្នឹងអញ្ចឹងយើងត្រូវតែរៀនសូត្រទាំងអស់គ្នាហើយក្នុងសម័យនេះវាអាចមានអីបបាក់រៀនទេហើយបងប្អូនលឺខ្ញុំជម្រាបជូនអញ្ចឹងហាយបងប្អូនទៅគិតថាតើចាំដល់ឈ្មោះដល់ឋានៈនំបានយើងចំណាយលុយឬក៏យើងគួរតែគិតថាជ្រើសរើសយកប្រភេទផលិតផលសុខភាពដែលយើងទុកចិត្ត ខ្ញុំមិនបង្ខំបងប្អូនថាតម្រូវបងប្អូនថាត្រូវតែទិញផលិតផលទឹកដំរុក្ខជាតិ에រ៉ាវ៉ាន់ ASR របស់ក្រមការងារវ៉ាវណាយកទៅជូនបងប្អូនទេខ្ញុំសូមមិននិយាយរឿងហ្នឹងទេតែសូមបងប្អូនត្រេះរីពិចារណាដោយខ្លួនឯងហើយយើងគួរតែជ្រើសរើសផលិតផលណាដែលមានការចោះបញ្ជីការត្រឹមត្រូវពីกระทรวงសុខាភិបាលឆ្លងកាត់ការត្រួតពិនិត្យពីវិទ្យាស្ថានជាតិប៉ាស្តឺកម្ពុជា ត្រឹមត្រូវកលៃហ្នឹងណាបងប្អូនសូមឲ្យបងប្អូនស្វែងយល់ឲ្យបានស៊ីចម្រៅឲ្យបានខ្ពស់បន្តិចទៅអាចធ្វើឲ្យយើងនឹងមានការសម្រេចចិត្តទៅត្រឹមត្រូវកលៃហ្នឹងណាបងប្អូនបាទអញ្ចឹងយើងត្រូវចេះខ្លះកម្ពុងបង្រៀនកម្ពុងជំរាបជូនបងប្អូននឹងណាมันមានបំណងថាឲ្យបងប្អូននឹងគឺជំរុញទឹកចិត្តឲ្យត្រូវតែមកទិញប្រតិផលសុខភាព에រ៉ូវ៉ាន់អេសអររបស់ក្រមការងារវ៉ាយកទៅពិសារទៅអត់ទេខំតែចង់ឲ្យបងប្អូនយល់បងប្អូនចេះទេ ហើយអ្វីដែលបងប្អូនទាំងអស់គ្នាគិតថាអូល្អក៏ប្រើទៅហើយបងប្អូនស្ដាប់ក្នុងកិច្ចសភារទៅថាអូក្នុងកិច្ចសភារមានណាហើយឃើញថាគាត់ប្រើប្រាស់ផលិតផលទឹកដំរុគជាតិនឹងទៅគឺជួយសម្រួលទៅលើបញ្ហាសុខភាពនឹងបានមែនអញ្ចឹងបងប្អូនក៏ជឿជាក់ក៏ប្រើទៅបាទពុកគ្មានអ្វីខៅពីធម្មជាតិទេបងប្អូនបាទហើយអញ្ចឹងពិធីបារក្នុងការព្យាបាលជំងឺមហារីកឯណាមស្របាយក្នុងការព្យាបាលគឺមានច្រើនដំណាក់កាលណាมันទៀងទាត់ទេមានវិធីវេកកាត់ មានវិធីច្របសាច់ចិញ្ញមានវិធីប្រើគីមីមានវិធីប្រើថ្នាំមានវិធីប្រើកម្មរៈស្មីអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់ប្រោជូនហើយបើសិនជាបងប្អូនមិនទាន់ជឿមានវិធីការពារគឺជួយបំផនកសិការខ្លួនឯងជួយថែទាំដឹងតែខ្លួនឯងគ្របបတ်ជើងយូរនឹងឃើញប៊ូឈីហ្វាយប៊ឺរបស់ក្រុមកាងីវ៉ាវមកបាទมันថ្លៃទេមកកាចាប់សំរម្យអញ្ចឹងដើម្បីຫມិច្ឲ្យមានហ្វាយប៊ឺក្នុងពវៀនក្នុងកាផ្ះ ដើម្បីលាងសម្អាតអាចចិត្តពលអក្រក់អក្រក់បងប្អូនពេលដែលខ្ញុំជម្រាបជូនអញ្ចឹងទៅបងប្អូនអាចនឹងភ័យបារម្ភព្រួយណាក្តុកក្តួលនៅក្នុងចិត្តបាររន្ធត់នៅក្នុងចិត្តប៉ុន្តែទន្ទឹមនឹងការភ័យព្រួយយើងដកចិត្តមកវិញថាជីវិតមនុស្សវាតែងតែមានការបាត់បង់ទៅវិញវាជារឿងធម្មតាយើងគ្រាន់តែថែទាំឲ្យអស់លទ្ធភាពហើយបើយើងថែទាំហើយយើង តុកលួយនឹងមកប្រើប្រាស់ផលិតផលសុខភាពហើយយើងមិនទទួលទានស្រាយើងមិនទទួលទានបារីយើងមិនជក់ថ្នាំណាបាទយើងមិនតែហັດគីមីផ្សេងៗទេយើងដឹងថាយើងបានបំពេញទូនេតិជាអ្នកដែលស្រឡាញ់សុខភាពពេញលេញហើយហើយនៅតែយើងឈឺទៅទៀតអាហ្នឹងគឺយើងត្រូវជះរៀនសម្រុំចិត្តអ៊ីចឹងហើយបានជាគេឲ្យមនុស្សគ្រប់គ្នារៀនធម៌ព្រះពុទ្ធរៀនសមាធិចិត្ត រៀនអប់រំផ្លូវចិត្តកុំឲ្យវាភ័យពេកកុំឲ្យវាខ្លាចពេកកុំឲ្យវារន្ធត់ពេកដនសាអីដនសាតកាណាយើងភ័យអភ័យនឹងវាទៅសំឡាប់យើងលឿនជាងអាចជំងឺទៅទៀតបាទមានបងប្អូនខ្លះគាត់ការជំងឺស្រាលទេប៉ុន្តែដល់ពេលភ័យពេកស្លាប់មុនតែជំងឺនឹងដែលវាព្រហាហាននឹងទៅទៀតអញ្ចឹងគ្មានដែលណាកិច្ចផត់ទេសំបីតែព្រះរាជាសំបីតែព្រះពតណាអញ្ចឹងបងប្អូនគុំភ័យផិតដល់រឿងការស្លាប់នឹងពេកក៏ប៉ុន្តែមិនមែនខ្ញុំនិយាយអញ្ចឹងបងប្អូនបំពេញអូកើតមកគង់តែស បាទលោកសៅអលោករងរឿងនិយាយក្នុងវិសុទ្ធាកើតមកកងអស្លាប់ឯងបាទស្ដាប់ព្រះពុទ្ធព្រះអង្គសម្ដែងធွာស្ដាប់បាទលោកសង្ឃបាទព្រះអង្គសម្ដែងធွာទៅថាកើតចាស់ឈឺស្លាប់ជារឿងធម្មតាអញ្ចឹងរូបកាយរបស់អាត្មាវាមិនទៀងទាត់អញ្ចឹងឯងចាំកาลទៀតសบายតាំងខ្លួននៅរសបាទតែអញ្ចឹងទៅដាក់ រឿងស្វឹងទៅដាក់អីផ្សេងផ្សេងអាហ្នឹងវាមានន័យថាយើងប្រមាថហើយវាចូលទៅជាការប្រមាថជីវិតទៅវិញហើយចឹងណាបងប្អូនណាចឹងអត់ទេយើងខタイតួមយើងស្រឡាញ់ព្រោះយើងមានកូនយើងមានភរិយាយើងមានស្វាមីយើងមានចៅយើងមានក្រុមគ្រួសារមានសាច់ញាតិយើងនោះនៅលើផែនដីដ៏ស្រស់បំប្រុងនៃអស់លទ្ធភាពហើយយើងគួរតែសាងអអ្វីដែលជាគុណប្រយោជន៍សម្រាប់មនុស្សទូទៅនៅលើផែនដីឲ្យគាត់ຕົកជាគំរូបន្តទៅទៀតមុននឹងយើងចាក់ចេញទៅបន្សល់ឲ្យកូនឲ្យចៅយើង ហើយដល់ពេលយើងបាត់បង់ជីវិតទៅយើងកើតមកវិញហើយបើចិត្តយើងនៅជាប់ជាមួយកូនមួយចៅយើងកើតមកជាមួយកូនមួយចៅយើងវិញមកកូនចៅយើងមានសុខភាពល្អមានអនាគតល្អមានមុខរបរត្រឹមត្រូវដោយសារយើងមិនសោះຕົកឲ្យអញ្ចឹងយើងជាកូននឹងក៏វាសុកទៅតាមនឹងដែរឃើញទេបងប្អូនបាទអញ្ចឹងនិយាយសរុបរួមមកវិញគឺត្រូវថែទាំសុខភាពឲ្យបានល្អណាបាទហើយអឺការព្យាបាលកាអីនឹងយើងពិភាក្សាទៅជាមួយគ្រូពេទ្យណាជាមួយអ្នកជំនាញផ្នែកសុខភាពអញ្ចឹងទៅ ហើយសូមបញ្ជាក់បងប្អូនផងដែរថារាល់ការផ្ដល់ជូនបងប្អូននេះគឺខ្ញុំបានស្រាវជ្រាវសិក្សាត្រឹមត្រូវពីលោកគ្រូរបស់ខ្ញុំមិនមែនចេះតែចេះចេះតែនិយាយតែប្រេះតែប្រាស់ទេបងប្អូនណាសូមសូមបងប្អូនជ្រាបហើយពីភួរខ្ញុំផ្សព្វផ្សាយនេះតាមរយៈស្ថានីយ៍វិទ្យុទលំទលីតាមរយៈ Channel YouTube ទលំទលី fake ទលំទលីបាទសំឡេងខ្ញុំនិយាយចਿੰតើគឺគេស្ដាប់រាប់រយរាប់ម៉ឺនរាប់លានអញ្ចឹងបើកណាយើងចេះតែនិយាយឲ្យតែរួចពីຫມាត់គឺ យើងអាចនឹងមានបញ្ហាអត់អាចចេះតែនិយាយបានទេអញ្ចឹងសូមបងប្អូនស្ដាប់ធ្វើជាកតេហើយកុំស្ដាប់តែខ្ញុំម្នាក់ឯងអីស្ដាប់ទៅកັນលោកគ្រូពេទ្យអ្នកគ្រូពេទ្យផ្សេងៗទៀតអញ្ចឹងទៅស្ដាប់ទៅកັນអ្នកចែករំលែកបញ្ហាសុខភាពផ្សេងៗទៀតអញ្ចឹងទៅអរគុណអញ្ចឹងសម្រាប់វីដេអូនេះសូមបិយចាប់ត្រឹមប៉ុណ្្នឹងហើយយើងនឹងជួបគ្នានៅវីដេអូក្រោយក្រោយតទៅទៀតបាទសូមជម្រាបលាបាទ